បើតាមអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវគេថាមនុស្សយើងអាយុកាន់តែច្រើនគឺហានិភ័យវាកាន់តែខ្ពស់ជំងឺហ្នឹងណាជំងឺចាំបេះដូងហ្នឹងណាបាទហើយអ្នកមានបញ្ហារបស់បេះដូងគឺភាគច្រើនអ្នកលើសឈាមកុំភ្លេចអាសាទៅឆែកដុកទ័របន្តិចកុំថាខ្ញុំមិនដែលអីមិនដែលទៅឆែកដុកទ័រណាមិនឃើញដុកទ័រឆែកទៅឃើញរោគវាជារឿងខុសស្រឡះការទៅឆែកនេះគឺជាសំខាន់មែនទែនដើម្បីសង្គ្រោះបន្ទាន់អ្នកជំងឺក្នុងការគាំងបេះដូងតើត្រូវធ្វើដូចម្តេចអានឹងហើយចម្លើយសូមបងប្អូនឆ្លើយឲ្យបានត្រូវនឹងសំណួរទីនេះបាទអូខេចាំយើងនឹងបញ្ចប់ប្រធានបទសិនចាំយើងដាក់សំណួរអូខេសូមលោកអសិទ្ធការីសូមជួយបកស្រាយអំពីជំងឺគាំងបេះដូងបាទសូមជួយបាទខ្ញុំចំពោះខ្ញុំការគាំងបេះដូងគឺសំខាន់បំផុតមកចំពោះខ្ញុំណាសំខាន់បំផុតដែលបងប្អូនយើងមើលស្រាលជានិច្ចព្រោះតាមស្ថិតិវាក្នុង5ឆ្នាំមានម្នាក់អាចគាំងបេះដូងបាទក្នុង5ឆ្នាំមានម្នាក់គាំងបេះដូងឡើងមួយឆ្នាំមួយឆ្នាំអ្នកមានរោគគាំងបេះដូងហ្នឹងប្រហែលជា36,452 អ្នកអីនោះតាមស្ថិតិណានៅឆ្នាំចាស់ផងឆ្នាំ2015ផងតាមនេះបើឡាយនៅអូស្ត្រាលីហ្នឹងលោកនៅអូស្ត្រាលីខ្ញុំនិយាយទៅអូស្ត្រាលីពិភពលោកច្រើនមែនតើច្រើនណាស់បាទអូលេងនិយាយតែអាចប្រាប់ពិភពលោកយើងប្រមាណអ្នកតែខ្ញុំនិយាយថាអូស្ត្រាលីមួយណាក្នុង5ឆ្នាំមានម្នាក់ចាំតែដងហើយយើងមើលស្រាលយើងអត់ជឿចិត្តទុកដាក់ថាជំងឺបេះដូងហ្នឹងវាជាការធន់ធ្ងរឲ្យអាចធ្វើឲ្យយើងស្លាប់ហើយឲ្យយើងវេទនីនេះលេងទៅចោលវេទនីមានន័យថាអាបេះដូងយើងណាវាស្លាប់សាច់វាសាច់ដុំបេះដូងយើងនិយាយលេងបន្តិចសិនមុននឹងចូលអីជាបេះដូងអាបេះដូងរបស់យើងឃើញទៅដូចជាហាក់ដូចជាធម្មតាប៉ុន្តែបេះដូងគឺជាម៉ាស៊ីនបូមទឹកមួយសំខាន់បំផុតសំខាន់បំផុតបូមគឺបូមឈាមរកពេញសរីរាង្គកាយយើងហើយបើប្រសិនជាស្ទះរុនត្រសសៃបេះដូងដែលចិញ្ចឹមបេះដូងហ្នឹងបាទចិញ្ចឹមបេះដូងសរសៃឈាមចិញ្ចឹមបេះដូងពាក្យនេះហៅថាអពាកវិជ្ជសាស្ត្រជាអង់គ្លេសហៅ coronary artery ខ្ញុំចំពោះបងប្អូនទីប្រទេសអាចចាំបកប្រែថាបាទបងប្អូនទីណាបាទអា coronary artery សរសៃឈាមចិញ្ចឹមសាច់បេះដូងនឹងក៏សំខាន់ណាស់កណ្ដាលតែវាស្ទះវាស្ទះអារម្មណ៍នឹងទៅអាសាច់ដុំបេះដូងវាងក់វាស្លាប់ហើយវាងាប់ហើយតែវាងាប់ហើយគឺបេះដូងវាខ្សោយអ៊ីមសិនបូមទឹកហ្នឹងតាមសិនបូមទឹកវាមានថាកម្លាំង4សេះទៅចុះតែតាមម៉ាស៊ីនមួយងាប់វានៅតែ3សេះណាអានោះតែបញ្ហាធ្វើឲ្យបេះដូងយើងខ្សោយនេះខ្សោយពិតប្រាកដមកមិនខ្សោយលេងខ្សោយទេណាដូចការចាប់បេះដូងខ្សោយវាសារតែគិតច្រើនប្របាក់ចិត្តវាសារតែមានរោគបាក់ទឹកចិត្តអីអានោះផ្សេងទៅវិញអានេះគឺថាខ្សោយពិតប្រាកដបាទដូចម៉ូទ័រឆេះណាម៉ូទ័រដុំទឹកត្រូវឆេះបាទត្រូវឆេះណាអាកោសិកាសាច់ដុំនោះវាងាប់វាងាប់ដោយសារអីបានងាប់ខ្ញុំបញ្យល់បងប្អូនយល់តិចដោយសារអីបានងាប់មកយើងសរសៃឈាមនោះអត់សរសៃអុកឈាមហ្នឹងនាំឈាមដូចជាជីវស្អាតមហូបអាហារអុកស៊ីសែនជាតិដែកជាស្អីគ្រប់យ៉ាងហ្នឹងទៅផ្ដល់ឲ្យកោសិកាសាច់ដុំហ្នឹងដើម្បីធ្វើការហើយមួយខែខែបើយើងស្ទាបបុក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 មកដឹងប្រមាណលានដងមួយឆ្នាំមួយឆ្នាំណាខ្ញុំអត់បានពីកើតរហូតដល់សះស្លាប់ណាបាទស្លាប់ខ្លួនឯងទៅអាចប្រាប់ថាចំនួនមួយក្នុងនាទីគឺថារាប់ប្រមាណយើងឃើញតែមួយនាទីរកជូតអីបើយើងហត់មែនតើខ្ញុំទឹកបីខ្ញុំរត់ហត់មែនតើ158ដល់162បាទ162លីត្រ heart rate ក្នុងតែមួយនាទីហើយទឹកខ្ញុំរត់មួយជីវិតណាមួយជីវិតហ្នឹងដល់បបេះដូងយើងសំខាន់ដូចសិនបូមទឹកយើងគេអត់មើលស្រាលណាប៉ុន្តែពិតគេធ្វើការហត់លើយមែនតើអត់អត់អីសម្រាប់កន្លែងកន្លែងហ្នឹងខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចកុំឲ្យអស់ដាក់ទស្សនាយើងចូលច្រឡំលោកអសុទ្ធការី150ប្រមាណជិត160ហ្នឹងបាទពេលដែលគាត់អិចសាយទេណាមិនមែនគាត់ធម្មតាហើយបេះដូងគាត់ប៉ុណ្្នឹងទេមិនមែនចឹងទេណាកុំយល់ច្រឡំបាទ
ហើយពេលគាត់ exercise ហត់ខ្លាំងណាហ្នឹងហើយបាទបាទត្រូវវាដើរបានប៉ុណ្្នឹងប៉ុន្តែធម្មតាខ្ញុំនៅសម្រាប់អញ្ចឹងតែ70អីទេណាបាទហ្នឹងជាធម្មតាបាទជីវចោលតែ70អីទេក្នុងមួយនាទីណាវាដើរប៉ុន្តែបេះដូងយើងវាសម្រាប់មិនដើរអត់ឈប់វិញយើងថាបេះដូងដើរអត់ឈប់ទេប៉ុន្តែវាសម្រាប់មកបឹកបឹកពេលបឹកមួយហ្នឹងហើយវាសម្រាប់បន្តិចថាបើវាបឹកទៀតបឹកសម្រាប់បន្តិចឈប់វាវាសម្រាប់អញ្ចឹងបានវាបានរស់បានចាំយើងរហូតដល់យើងស្លាប់អាយុ100អីណាបាទអានេះបេះដូងយើងចឹងណាស់បេះដូងជារបស់សំខាន់មួយដែលយើងមើលស្រាលពេកមិនអាចចាប់ច្រឡំណាហើយហើយយើងខ្ញុំបញ្យល់បន្តិចមុននឹងបញ្យល់បងប្អូនអំពីបេះដូងអូអារោគបេះដូងតើយើងយល់ស្អីជាបេះដូងសិនណាហើយបងប្អូនតែចាំជួយជួយនេះថាប៉ុន្តែបើប៉ះសិនជាយើងដឹងថាយើងមានរោគសញ្ញាចង់គាំងបេះដូងហ្នឹងបើយើងទៅពេទ្យតន់គេជួយតន់បេះដូងយើងវារួចខ្លួនវាអត់ស្លាប់កោសិកាឬក៏ជាលិកាអារម្មណ៍ណាមួយណាបាទហើយដែលសំខាន់បំផុតឲ្យធ្វើឲ្យយើងរស់លុយធម្មតាតែយើងអត់ខ្ញុំជួបប្រទះច្រើនណាស់តាំងពីខ្ញុំទៅការនៅទីពេទ្យរហូតខ្ញុំនៅក្រៅអ្នកដែលខ្សោយបេះដូងទឹកប្រកបច្រើនមានពេញតែសាច់ចាំងបេះដូងណាហើយទៅពេទ្យមិនទាន់ក៏ទៅពេទ្យយឺតឬក៏រីងអំប្រឡងមកយឺតណាបាទបេះដូងនឹងគឺជាម៉ាស៊ីនទឹកមួយម៉ាស៊ីនមួយដែលបូមឈាមរត់ណាចេញទៅពេញមកខ្លួនយើងឲ្យបាននាំឈាមដែលប្រើហើយឈាមដែលគេប្រើដើម្បីចម្លងអុកស៊ីហ្សែនតែជាចាំកោសិកាពេញមកខ្លួនយើងហោះឲ្យបកមកវិញណាទៅតាមសរសៃមួយទៀតដូចឈាមខ្មៅចុះយើងថាសរសៃមួយសរសៃឈាមខ្មៅសរសៃឈាមខ្មៅចុះយើងមិនដឹងចាំបងពីទីតែដាក់ពាក្យខ្មៅត្រូវណាអាមួយអាទីគឺនាំឈាមក្រហមបាទវ៉ែនឈាមខ្មៅគេហៅនេះខ្មៅត្រូវត្រឹមត្រូវសរសៃឈាមក្រហមជាមួយសរសៃឈាមខ្មៅណាបាទឈាមក្រហមឈាមខ្មៅបាទបាទបើវានាំមកវិញហើយបាទចូលបេះដូងបេះដូងវាបាញ់ណាវាបាញ់ចេញឈាមក្រហមទៅប៉ុន្តែឈាមខ្មៅវាមកបេះដូងវិញបានបាញ់ទៅសួតដើម្បីដូរអុកស៊ីហ្សែនណាអាកន្លែងសួតហ្នឹងគឺកន្លែងមួយដែលដូរអុកស៊ីហ្សែនណាយកអាជាតិសំណល់គេហៅកាបូនដៃអុកសាយបាទកាបូនិកខ្មៅប្រាយអុកស្មានកាបូនិកបាទអុកស្មានកាបូនិកបាទតែយើងដកទៅហើមចេញវិញអាហ្នឹងណាពេលយើងដកទៅហើមជួយអុកស៊ីហ្សែននៅក្នុងសួតកោសិកាឈាមក្រហមមកយកយកអុកស៊ីហ្សែននឹងនាំទៅចិញ្ចឹមកោសិកាពេញមកខ្លួនយើងទាំងអស់ទាំងកណ្ដៀតទាំងខួរក្បាលទាំងកោសិកាឆ្អឹងផ្សេងទាំងអស់មកអានេះសំខាន់ណាស់ចឹងជាម៉ាស៊ីនបូមទឹកមួយសំខាន់បំផុតក្នុងខ្លួនយើងអានេះចំពោះទស្សនៈខ្ញុំហ្នឹងណាបាទហើយចិញ្ចឹមមិនត្រឹមតែចិញ្ចឹមហើយនាំជីវជាតិនាំអីទៅចិញ្ចឹមកោសិកាយើងទៀតនាំវីតាមីននាំអីទៅចិញ្ចឹមកោសិកាយើងទាំងអស់ទៅខ្លួនយើងដូចជាកុំព្យូទ័ររាប់ម៉ឺនរាប់លានកុំព្យូទ័រណាបាទធ្វើការចំណីអាហារនិងអុកស៊ីហ្សែនទៅចិញ្ចឹមណាហើយជាតិរ៉ែជាតិអីអានោះសំខាន់បំផុតបាទអានេះបាទហើយក៏ចង់ឲ្យបងប្អូនដឹងដែរបាទហើយតែប៉ុន្តែបងប្អូននេះបន្តែជួយបន្ថែមទៀតខ្ញុំនិយាយចំបញ្យល់ថាបេះដូងប៉ុណ្្នឹងឯងបន្តមកចាំយើងនិយាយថាក្នុងបេះដូងវាមាន4កន្ទុកកន្ទុកមួយមួយគឺកន្ទុកមួយបាញ់ចេញកន្ទុកមួយចូលមកវិញអីហ្នឹងមិនបាច់ប្រមាណទេតែមើលមិនបាច់ពន្យល់ទេបាទមួយចេញនឹងវាជ្រៅពេកបាទនឹងជ្រៅពេកបងប្អូនក៏អត់យល់បាទនឹងបងប្អូនក៏អត់យល់ដូចហ្នឹងបាទបងនេះបន្តែអាចជួយបន្ថែមបន្តិចឲ្យបងប្អូនយល់ពីបាញ់ស្អីជាបេះដូងបាទបាទអឺដូចលោកអសិទ្ធិក៏មានប្រសាងគឺត្រឹមត្រូវហើយអឺបេះដូងគឺជាស្នប់មួយដើម្បីបូមឈាមទៅពេញសរីរាង្គរបស់យើងហ្នឹងប្រៀបដូចជានិយាយរួមទៅបេះដូងជាមួយសរសៃឈាមយើងហ្នឹងប្រៀបបានដូចជាផ្លូវកម្មនីយកម្មអញ្ចឹងណាផ្លូវដឹកជញ្ជូនណាបាទគឺដឹកជញ្ជូនបាទដឹកយកផលិតផលថ្មីយកទៅចែកចាយឲ្យប្រជាជនប្រើទៅរួចហើយយកសំណល់កាកសំណល់ចូលទៅឡប់មកបេះដូងដើម្បីបេះដូងសប់ឡើងទៅសួតដើម្បីផ្លាស់ប្ដូរយកតំណែងថ្មីមកដូច្នេះជាការវិលជុំអញ្ចឹងបាទហ្នឹងជាទួលនីតិបាទចឹងប៉ុណ្្នឹងទេគិតថាបេះដូងយើងហ្នឹងនាំ
តែកោសិកាយើងប្រើជាតិពុលអស់ហើយមកដល់កលៀនយើងកាលលៀននេះចឹងណាបាទបាទកលៀនកលៀនបាទហើយនេះគឺចសៃឈាមយ៉ាងច្រើនច្រោះជាតិពុលចេញទៅជាទឹកនោមបាទបាទអានេះមួយទៀតអានេះគឺជាមុខងាររបស់បេះដូងដែរណាតែបញ្ហាកលៀនបញ្ហាបេះដូងបញ្ហាកលៀនក៏បញ្ហាដែរនេះមានតម្លាក់តម្លងគ្នាជាលេខបាទហើយរឿងអីបានយើងកាំងបេះដូងរឿងអីបានចសៃឈាមកាំងអាហ្នឹងយើងជួបបងប្អូនយល់បន្តិចទៅចាស់ដើម្បីឲ្យដឹងថាកាលាវិកាំងដោយសារតែសៃឈាមវិស្ទះនេះបានវិកាំងណាដល់តែសៃឈាមវិស្ទះតែសៃឈាមនឹងធ្វើឲ្យអត់មានជាតិអុកស៊ីហ្សែននិងចំណីអាហារចិញ្ចឹមកោសិកាវាស្លាប់រឿងអីបានតែសៃឈាមវិស្ទះគឺថាបើតាមការសិក្សាមកភាគច្រើនដោយសារខ្លាញ់និយាយញ៉ាំទៅវាជាតិអាខ្លាញ់អាក្រក់ច្រើនពេកដែលនិយាយពីរឿង cholesterol មានណាកូលេស្ត្រុលធូលធូលអាកូលេស្ត្រុលទាំងអស់បូកសរុបនេះនៃកូលេស្ត្រុលចែកជា3ចំណែកកូលេស្ត្រុលទី1គេហៅកូលេស្ត្រុល HDL ណាមានតើថាពាក្យគេខ្ញុំលេខខ្មែរដាក់មិនណាបាទកូលេស្ត្រុល HDL នោះគឺជាកូលេស្ត្រុលមួយដែលជាកូលេស្ត្រុលល្អបាទសម្រាប់មនុស្សយើងដល់ LDL ជាកូលេស្ត្រុលអាក្រក់ហើយមួយទៀត triglyceride ក៏ជាកូលេស្ត្រុលអាក្រក់ដែរហើយតើយើងអាពីអាក្រក់ច្រើនពេកវាធ្វើឲ្យទុំនៅតាមសរសៃឈាមបេះដូងរបស់យើងបើយើងមើលរូបបេះដូងទៅសរសៃឈាមដែលនៅជុំវិញបេះដូងយើងហ្នឹងគណៈតើសរសៃឈាមមួយមួយអស់ហ្នឹងវាស្ទះវាកកនៅតាមជញ្ជាំងរបស់សរសៃឈាមយើងនេះសរសៃឈាមបេះដូងកយូរទៅវាទៅជាកមកមដល់ឈាមយើងបេះដូងទៅដើរដល់បាញ់ឈាមចេញទៅពីបេះដូងទៅជញ្ជាំងកោសរីរាង្គកាយយើងពេលបាញ់ខ្លាំងទៅកាលយើងរត់ខ្លាំងឬហត់ខ្លាំងអីទៅអាកម៉ោកូលេស្ត្រុលកម៉ោខ្លាញ់ហ្នឹងវារបូតចេញពីជញ្ជាំងរបស់សរសៃឈាមរបស់យើងសរសៃឈាមរបស់យើងពេលហ្នឹងវារត់ទៅឡើងបាទវាអាចរត់ទៅធ្វើឲ្យយើង stroke នៅបើការរត់ទៅស្រួតវាស្ទះនៅស្រួតបើរត់ទៅខួរក្បាលវាស្ទះនៅខួរក្បាលហ្នឹងណាតែបើវាកកខ្លាំងពេកវាអត់ដាច់ទេតែវាកកក្រាស់ទៅក្រាស់ទៅវាធ្វើស្ទះរត់សរសៃឈាមហ្នឹងដល់ស្ទះរត់សរសៃឈាមហ្នឹងឯងដែលធ្វើឲ្យបេះដូងខ្លួនឯងហ្នឹងឯងដែលមានលទ្ធភាពណានឹងដកដង្ហើមកោសិការបស់ដងនេះអាចដកដង្ហើមបានធ្វើឲ្យបេះដូងហ្នឹងកោសិការបេះដូងហ្នឹងអាចងាប់អាហ្នឹងតែបញ្ហាគេហៅថាមូលនៃថាប្រតិកម្មវាធ្វើឲ្យសាច់ដុំហ្នឹងវាចូលយឺតឈឺខាងឆ្វេងបាទហ្នឹងយើងចាំនិយាយប្រាប់រោគសញ្ញាទៀតណាបាទដែលខ្ញុំចង់បញ្ជាក់គឺថាកូលេស្ត្រុលដែលនាំធ្វើឲ្យស្រកអូសាលីវាដុកទៅវាចូលចិត្តប្រើពាក្យខ្លាចខ្លាចខ្លាចកូលេស្ត្រុលវានាំធ្វើឲ្យខ្លាចខ្លាំងគឺជាកំហកូលេស្ត្រុលកំហបាទដូចជាសរសៃឈាមយើងចឹងអ្នកអ្នកទឹកនោមផ្អែមនេះអាសាកើតកមកូលេស្ត្រុលនឹងសរសៃឈាមនេះអានឹងឯងតែរបូតទៅវាធ្វើឲ្យទៅដល់ខួរក្បាលនេះកើតស្ទ្រូកតែយ៉ាងខ្លាំងណាប៉ុន្តែអ្នកកាំងបេះដូងគឺដោយសារសរសៃឈាមនឹងវាកូលេស្ត្រុលវាជិតរុនដល់ចង់ជិតរុនទៅសរសៃឈាមជុំវិញនឹងបើថាស្ទះពីរគេត្រូវធ្វើវះកាំងបេះដូងឬ3អីហ្នឹងគេវះដូងធ្វើស្ពានចម្លងទៅវិញណាបាទគេមិនដឹងថាម៉េចគេចម្លងកាត់អាកន្លែងកាំងហ្នឹងយកសរសៃឈាមដៃយើងហ្នឹងណាបាទហើយនិយាយប្រាប់បន្តិចសិនទៅចុះបើតែបញ្ជូនអំពីបេះដូងទីចាំឲ្យបងមិនតែជួយបញ្ជូនទីទៀតចាំថែមតាមប្រសិទ្ធភាពបាទអញ្ចឹងចាំឲ្យនិយាយពីមូលហេតុដែលធ្វើឲ្យស្ទះសរសៃឈាមបេះដូងបាទបាទបាទអាកាស្ទះសរសៃឈាមបេះដូងតាមពិតទៅអាជំងឺកាំងបេះដូងគឺវាស្ទះសរសៃឈាមនោះវាមានមូលហេតុវាមានមូលហេតុច្រើនប្រភេទទី1គឺមកពីគេហៅថាដំណក់ពូជដំណក់ពូជបាទដំណក់ពូជហ្នឹងគឺជាមូលហេតុមួយដែលมันអាចគិតផុតទេបាទដំណក់ពូជទី1ដំណក់ពូជទី2គឺការដែលអ្នកដែលមានគេហៅជំងឺ
បញ្ហា cholesterol រ៉ាំរ៉ៃដែលលើស cholesterol ជាប្រចាំនៅក្នុងខ្លួនអឺទី3អ្នកដែលមានជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃបាទហើយទី4អឺអ្នកដែលមានប្រវត្តិធ្លាប់ឈឺឬដូចថាអឺឈឺឈឺដើមទ្រូងតាំងពីមុនមកហើយធ្លាប់ជាជាសាឡើងវិញហើយប៉ុន្តែមិនបានដែលវាថាឈឺឆ្លងហត់ហត់ហើយមិនបានទៅពេទ្យពិនិត្យណាបាទមានប្រវត្តិដែលនិយាយទៅគឺថាមានប្រវត្តិដែលធ្លាប់ឈឺបេះដូងឈឺដើមទ្រូងពីមុនមកនឹងដែលជាមូលហេតុហ្នឹងហើយហើយដោយលោកអសត្រាញឹមផ្សាយអញ្ចឹងគឺថាដោយសារការកំអែលនៃគេកំអែលនៅក្នុងឈាមរបស់យើងហ្នឹងគឺអាកូលេស្តេរ៉ុលហ្នឹងជាមួយជាតិស្ករហើយជាមួយនឹងដែលវានៅក្នុងឈាមយើងហ្នឹងដែលវាទៅកកើតទៅតោងជាប់នៅសរសៃឈាមកន្លែងដែលនេះហ្នឹងជាពិសេសគឺសរសៃឈាមបេះដូងដែលយើងនិយាយនៅពេលនេះសរសៃឈាមគេហៅថាសរសៃឈាមចិញ្ចឹមបេះដូងវាមានខាងឆ្វេងខាងស្ដាំសរសៃឈាមដើម្បីមកស្រោចហ្នឹងវាមានខាងឆ្វេងខាងស្ដាំហើយកាលណាដែលវាបើតាមអ្នកវិទ្យាសាស្ត្រគេស្រាវជ្រាវគេថាមនុស្សយើងអាយុកាន់តែច្រើនគឺហានិភ័យវាកាន់តែខ្ពស់ជំងឺហ្នឹងណាជំងឺចាំបេះដូងហ្នឹងណាបាទដូច្នេះកាលណាដែលវាកាន់វាកអកមលនឹងច្រើននៅក្នុងទស័យហ្នឹងពីមួយថ្ងៃទៅមួយថ្ងៃបើតាមពិតទៅគេស្រាវជ្រាវចាប់ផ្ដើមពីមនុស្សអាយុ30ទៅគឺថាមានអាការៈដែលវាកកើតកមលនឹងកំអែលវាចាប់តាមកកផ្ដាល់ផ្ដាល់ហើយបើសិនជាយើងមិនធ្វើការប្រុងប្រយ័ត្នទេការកំអែលនឹងវាកកវាមិនមែនកកមួយថ្ងៃពីរថ្ងៃអានឹងវាប្រើពេលពី2ឆ្នាំទៅរហូតដល់10ឆ្នាំណារហូតដល់អាយុពី40ឡើងទៅអានឹងបានចាប់ផ្ដើមមានជារោគសញ្ញាគេហៅថា heart attack ហ្នឹងវាសរសៃបេះដូងហ្នឹងវាចាប់ផ្ដើមស្ទះហើយបាទដូច្នេះប្រើពេលវែងណាដើម្បីស្ទះវាវែងឆ្ងាយការពិសាស្រាកាអីចឹងណាបាទសូមលោកសិទ្ធិសរីបន្តទៅខ្ញុំសូមបន្ថែមគេហៅមូលហេតុដែលធ្វើឲ្យរោគមានរោគកាំងបេះដូងហ្នឹងព្រោះរោគបេះដូងហ្នឹងគឺថាអ្នកជក់បារីទី1បន្ថែមពីលើប៉ូលីតិកនេះតែគេជក់បារីគឺថាយើងនឹងងាយបំផុតនឹងមានរោគបញ្ហាកាំងបេះដូងហ្នឹងបាទអ្នកទី2អ្នកហិតសាច់បារីនេះតែក្នុងផ្ទះអញ្ចឹងខ្ញុំជក់បារីកូនចៅខ្ញុំប្រពន្ធខ្ញុំគឺក៏កំណឹងមានបញ្ហាដូចខ្ញុំដែរនឹងមួយយើងហិតខ្សែបារីជុំចង់ធ្ងន់ជាអ្នកជក់បារីផងបាទពួកគេជក់គេមានស្នោត្រង់ជាគីមីខ្លះតែអ្នកហិតដកផ្ទាល់តែម្ដងអានេះបញ្ហាវិញហ៎ហើយមូលហេតុដែលអ្នកបញ្ហារបស់ដូននោះគឺអ្នកនឹងគឺភាពច្រញញ៉ាំម្ហូបអាហារមិនផ្ដល់សុខភាពដល់យើងល្អណាព្រោះយើងជួយចិត្តតែរបស់ដែលសម្បូរខ្លាំងច្រើននេះស្រុកនេះយើងនិយាយដូចពួកយើងសាសយើងមិនសូវញ៉ាំដែរណាព្រោះយើងមកយើងចង់តាមទម្លាប់គេយើងញ៉ាំជាយ៉ាងញ៉ាំ butter យ៉ាងញ៉ាំសាច់ជ្រូកបីជាន់បាទអូខេបងអូនបន្តបាទអឺដូច្នេះមូលហេតុហ្នឹងគឺបណ្ដាលយ៉ាបាទដូច្នេះមូលហេតុហ្នឹងគឺថាដោយសារយើងញ៉ាំគេហៅថាខ្លាញ់សាច់ច្រើនណាអឺហើយជាមួយនឹងការប្រើទឹកគ្រឿងស្រវឹងជាតិស្រាហើយជាមួយអ្នកដែលកើតជំងឺគេហៅទឹកនោមផ្អែមរ៉ាំរ៉ៃមិនបានព្យាបាលឲ្យវាជាសះស្បើយអាហ្នឹងក៏ជាមូលហេតុដែលធ្វើឲ្យសរសៃឈាមហ្នឹងគឺកកស្ទះនៅសរសៃឈាមចិញ្ចឹមបេះដូងហ្នឹងក៏ធ្វើឲ្យជំងឺកាំងបេះដូងហ្នឹងដែរហើយតាមដែលស្ថិតិដែលគេស្រាវជ្រាវគឺថាមនុស្សប្រុសមានហានិភ័យគុណនឹង3ដងធៀបទៅនឹងមនុស្សស្រីដូច្នេះមនុស្សស្រីមានហាអមមនុស្សប្រុសមានហានិភ័យខ្ពស់ជាងមនុស្សស្រីគុណនឹង3ដងហើយបើនិយាយពីអាយុកាលពី
មុនមុនគឺថាមនុស្សកាលណាពីអាយុពី40ឡើងទៅគឺហានិភ័យដែលធ្វើឲ្យជំងឺគាំងបេះដូងហ្នឹងកាន់តែខ្ពស់ហើយភាគរយដែលកើតហ្នឹងគឺថាកាន់តែខ្ពស់ហើយអ្នកនៅអាយុក្មេងវាមានភាគរយតិចប៉ុន្តែថ្មីថ្មីនេះសំបីតើអ្នកដែលពីអាយុ20ជាងឡើងទៅក៏មានហានិភ័យនៅមានជំងឺគាំងបេះដូងហ្នឹងដែរដូច្នេះមូលហេតុហ្នឹងគឺថាខ្ញុំគ្រាន់តែចង់ថាមនុស្សប្រុសយើងហ្នឹងវាមានហានិភ័យច្រើនជាងមនុស្សស្រីគុណនឹង3ដងបាទសូមជួយលោកសិទ្ធិការីបានបន្តទៀតបាញ់ដាច់ទៅដាច់ខ្ញុំទៅដាក់សាកម្ដងមកវិញតាបាទបាទនិយាយត្រូវគេថាភាគច្រើនមនុស្សប្រុសច្រើនជាងនារីបាទលោកបងប្អូនមានភាសាចាស់ហើយទី2អ្នកញ៉ាំម្ហូបអាហារហ្នឹងគឺយើងត្រូវគិតថារបស់ដែលយើងញ៉ាំក្រៅចាំងហ្វូដឯសម្បូរនេះ bacon ឬ salami ឬស្អីស្អីសម្បូរជាតិខ្លាញ់ណារបស់ណាដែលខ្លាញ់ច្រើនហ្នឹងដែល cholesterol ធ្វើឲ្យខ្ពស់ហ្នឹងអាចបញ្ហាដល់បេះដូងហើយអ្នកដែលមានបញ្ហាបេះដូងហ្នឹងគាំងបេះដូងភាគច្រើនអ្នកនឹងធាត់ធាត់លើកន្លោណានឹងគឺជាមូលហេតុងាយងាយបាទហើយមិនត្រឹមប៉ុណ្្នឹងទេបើយើងមិនសូវហាត់ប្រាណការហាត់ប្រាណយើងចេះនិយាយលេងថាហាត់ប្រាណគឺដូចជាឲ្យបេះដូងយើងហាត់ប្រាណដែរអញ្ចឹងគណៈឲ្យបេះដូងយើងហាត់ប្រាណដូចជាជាតិកូលេស្តេរ៉ុលវាមិនអាចនៅនឹងសរសៃឈាមយើងបានយើងឆេះថាមពលទៅខ្លាញ់នឹងគឺជាថាមពលបាទហើយអ្នកមានបញ្ហារោគបេះដូងគឺភាគច្រើនអ្នកលើសឈាមអ្នកលើសឈាមគឺងាយមានបញ្ហារោគបេះដូងនឹងរោគកាំងបេះដូងរោគអីនោះឡើយយើងធ្វើម៉េចឲ្យសម្ពាធឈាមយើងឲ្យទាបតែសម្ពាធយើងខ្ពស់អត់ល្អទេហើយបញ្ហាមួយទៀតយើងនិយាយអំបញ្ញមិញកូលេស្តេរ៉ុលហ្នឹងឯងសំខាន់បំផុតបាទកូលេស្តេរ៉ុលទីយើងត្រូវធ្វើម៉េចកូលេស្តេរ៉ុលយើងទាបចឹងមកវិជ្ជាមន្តិតខ្លះថាអីខ្ញុំអត់មានស្អីផងក៏ឲ្យលេខកូលេស្តេរ៉ុលប៉ុន្តែពិតអ្នកនឹងលើសឈាមខ្លាំងពេកណាហើយទី2រឿងអីដែលលើសឈាមខ្លាំងពេកខ្លាចកំមកូលេស្តេរ៉ុលដែលយើងមានខ្ពស់វាអាចរបូតចេញពីសរសៃឈាមយើងហើយមួយបញ្ហាមួយទៀតអ្នកទឹកនោមផ្អែមខ្ញុំមិនក៏អ្នកទឹកនោមផ្អែមនៅស្រុកនេះគឺថាឲ្យតែទឹកនោមផ្អែមគឺឲ្យលេខតាមកូលេស្តេរ៉ុលទោះជាកូលេស្តេរ៉ុលតែ5សោះមិនសួរខ្ញុំថាខ្ញុំតែ5កូលេស្តេរ៉ុលទេមិនក៏វាជាអ្នកឲ្យខ្ញុំលេខអ្នកទឹកនោមផ្អែមខ្ញុំថាអ្នកឯងត្រូវតែកូលេស្តេរ៉ុលយ៉ាងតិច3ឯងបានណាមូលហេតុដែលគេឲ្យលេខនេះដោយសារចេះនេះដោយសារពេលអ្នកឯងមានជាតិស្ករខ្ពស់ក្នុងពេកក្នុងខ្លួនគឺថាវិជាសាស្ត្រសប្លាយគឺតែអ្នកណាដែលញ៉ាំជាតិស្ករច្រើនពេកណាជាតិផ្អែមច្រើនពេកជាពិសេសដែលអ្នកលើសជាតិស្ករខ្ពស់ចាំអ្នកទទួលផ្អែមនោះគឺសរសៃឈាមរបស់យើងនេះសរសៃឈាមដែលរត់នោះជញ្ជាំងរបស់វារលាកពីអង់គ្លេសវាហៅថា inflammation ពីអង់បារាំងគេហៅ inflammation បាទកោសិកាយើងភាគច្រើន inflammation មករលាកតែម្ដងការរលាកខ្ញុំចេះនិយាយលេងដូចទឹកពីងយើងនិយាយចោះថាទឹកពីងក៏ទឹកកៅទៅចោះទឹកកៅយើងថាដូចទយោទឹកយើងចឹងកាលណាតែវាទៅយោទឹកយើងនៅលោមស្រិលគឺកមរវាងាយជាប់ឯពេកបេះដូងវាបាញ់ឈាមចោះឡើងចោះឡើងចោះឡើងកមរវាមិនអាចជាប់ឯកកតែដូចទឹកពីងឬក៏កៅយើងថាតែទឹកនឹងវាវិលរត់រហូតហើយនឹងកៅយើងដាក់លោមស្រិលកកមិនអាចជាប់នៅកៅនឹងបានតែបញ្ហាដែលពេលកៅយើងគ្រើមរលាកវាមិនអាចធ្វើសរសៃឈាមនឹងឡើងគ្រើមហ្នឹងអង់ហ្វ្លាមាសុងដល់វាងាយតោងជាតិកូលេស្តេរ៉ុលជាតិខ្លាញ់អស់ហ្នឹងជាតិ LDL ជាមួយ triglycerides វាតែងតែតោងទៅតាមជញ្ជាំងរបស់សរសៃឈាមនឹងឯងសរសៃឈាមយើងវែងហ្នឹងគឺវាតោងហ៎បាទខ្ញុំចង់គូលេងទីកបាលហ៎បាទសរសៃឈាមរបស់យើងវាតោងតាមអាជញ្ជាំងរបស់ជាជាងរបស់អាទឹកសុឈាមយ៉ាងណាអត់ទៅសៃឈាមយ៉ាងណាដល់វាតោងយូរយូរវាកទៅកមយូរទៅផ្លាកហ្នឹងតែយូរយូរកខ្លាំងទៅវារបូតទៅឈាមបាញ់ខ្លាំងវារបូតទៅវាទៅធ្វើអង្គយើង stroke ឬក៏ខូចកលៀនណា
តែការជាតិកម៉ោនឹងទៅដល់កលៀនវាខូចកលៀនពោះវាស្ទះកលៀនកលៀនគឺជាសរសៃឈាមដែលអត់ទូច្រើនដែលត្រង់ជាតិពុលណាបាទលោកហើយអ្នកលើអ្នកកូលេស្ត្រអ្នកទឹកលោមផ្អែមនឹងអញ្ចឹងបានគេឲ្យលេបជួយឲ្យខ្លះកូលេស្ត្រុល3កន្លះអីក៏ដោយខ្ញុំ3កន្លះទៀតពេកតែអត់ទេគឺថាតាមវិទ្យាសាស្ត្រនៅប្រទេសនេះគឺថាកូលេស្ត្រុលឯងទឹកលោមផ្អែមគឺត្រូវតែលេបថ្នាំកូលេស្ត្រុលអូតូម៉ាទិកមកទីពីរគេឲ្យថ្នាំមួយយ៉ាងទៀតគឺថ្នាំឲ្យឈាមយើងចុះគឺឲ្យសម្ពាធយើងចុះក្នុងន័យថាទោះជាយើងឈាមយើង130អីក៏ដោយជួននេះគេឲ្យយើងលេបថ្នាំនោះដែរដើម្បីឲ្យចុះដល់120ដែរឲ្យទាបបន្តិចព្រោះរឿងអីទាបបន្តិចគឺថាគេការពារកលៀនរបស់យើងឯងអ្នកជំនួញបែបជាស្គាល់ច្រើនកលៀនយើងក៏មិនល្អដែរដល់គេឲ្យសម្ពាធកុំឲ្យខ្លាំងពេកទៅដល់កលៀនយើងកុំឲ្យឆាប់ខូចកលៀនណាដល់ថ្នាំអស់ហ្នឹងគឺថាហាក់មុខវាពីជួយឲ្យសម្ពាធឈាមចុះផងជួយការពារកលៀនយើងផងតាមនឹងចឹងបានលេប3មុខគេសួរខ្ញុំថាមិនក៏លេបខ្ញុំអត់លើឈាមផងនៅតែលេបតាមលើឈាមតាមប្រតាមលើឈាមនឹងគឺជួយកលៀនផងបើយ៉ាងហ្នឹងតែការនឹងជាតិស្ករនេះគឺការស៊ីសងនឹងយើងខ្លួនឯងផ្ទាល់តែម្ដងយើងត្រូវតែតមចំណីអាហារនិងហាត់ប្រាណសំខាន់ណាស់ហើយអ្នកដែលលើឈាមនឹងអ្នកដែលមានបញ្ហារោគបេះដូងកែបេះដូងមានមួយចំនួនតូចគឺថាអ្នកដែលមានរោគបាក់ទឹកចិត្តណាពីអង់គ្លេសហៅ depression ណាបាទគាត់នឹងក៏អាចមានជួបប្រទេសដែលអ្នក depression ខ្លាំងពេកជួននេះអាចមានរោគបញ្ហាកែមិនលោដែរបាទអានេះគឺថាយើងត្រូវឲ្យបងប្អូននេះបន្តែបានប្រាប់តាយុយើងច្រើនណាស់ហានិភ័យកាន់តែច្រើនណាស់អានេះគិតមិនរួចហើយបងប្អូនក៏ជំនាញបំពេញមិនដែរប្រវត្តិគ្រួសារយើងណាបាទយើងធ្លាប់មានរោគលើឈាមរោគកែមិនលោអីគឺយកយើងអាចតែប៉ុន្តែនារីអាចមួយដែរនារីពេលដែលគាត់អស់រដូវទៅនារីខ្លះមួយចំនួនអាចដែរអាចមានបញ្ហាដោយសារអរម៉ូនគាត់មិនស្មើនេះអាចដែរប៉ុន្តែភាគច្រើនអ្នកធាត់ទេបាទអានឹងជាធាត់ហើយឡើយបើសិនកាលណាយើងអាយុ40ឡើងលើអានេះចំពោះរបស់របស់ខ្ញុំណាបាទកុំភ្លេចអាសាទៅឆែកដុកទ័រនេះកុំថាខ្ញុំមិនដែលអីមិនដែលទៅឆែកដុកទ័រណាមិនឃើញដុកទ័រឆែកទៅឃើញរោគវាជារឿងខុសស្រឡះការទៅឆែកនេះគឺជាសំខាន់មិនដឹងជាយើងពូជយើងមានរោគសម្ពាធនៅឈាមខ្លាំងមិនដឹងរោគកែបេះដូងមិនដឹងឡើយ40ឆ្នាំហើយខ្ញុំតែទៅឲ្យទៅខ្លាំងផងពួកខ្ញុំមានជួបប្រទេសថ្មីខ្មែរខ្វាយយើងអាយុ30ឆ្នាំមកកែបេះដូងមកកងខ្លួនមកបាទ40ដល់លើកមកកប់ដាក់ Facebook អំពីខ្លះវិជ្ជបណ្ឌិតមើលច្រឡំឡើងទៅពេលនេះក៏ស្វាន់ដល់ឈឺប្រទេសនោះណាហើយអ្នកខ្លះពួកកែងកែងមិនត្រឹមប៉ុណ្្នឹងទេដល់បន្តមកទៀតទៅដល់មិនការប្រុងប្រយ័ត្នអីទៅជាស្ទះ stroke ខួរក្បាលទៀតត្រូវវះខួរក្បាលទៀតមានប្អូនម្នាក់នៅក្មេងទេបាទកាន់បេះដូងផង stroke ផងហើយ stroke ផងគឺធ្ងន់វះវិញហើយខ្ញុំតែងតែជួយមើលការខុសត្រូវនឹងជានិច្ចប្រុងប្រយ័ត្នការលេបហូបចុកការលេបថ្នាំការអីគឺការអសតការីនៅស្រុកនេះមានមុខវិជ្ជាជួយបង្រៀនយើងហើយខ្ញុំជួយបងប្អូននេះបើបងប្អូនមានរោគបេះដូងអីកុំខ្លាចមក pharmacy ពួកខ្ញុំចំណាយពេល20នាទីកន្លះម៉ោងក៏បានឲ្យទៅយើងបងប្អូនមានយ៉ាងតិច15នាទីឡើងទៅបងប្អូនមានពេលអង្គុយជាមួយអសតការីគេពន្យល់ហើយរោគបេះដូងដែរមិនយ៉ាងដូចនេះបានជាលេបថ្នាំនេះអ្នកឯងត្រូវធ្វើនំដេកត្រូវហូបចុកមិនត្រូវហាត់ប្រយ័ត្នមិនគឺឲ្យអស់លុយមួយរៀលទេហើយគេនឹងឲ្យយើងដឹងថាតែបើយើងមានការលេបថ្នាំច្រើនមុខយើងអាចប្រាប់វិជ្ជបណ្ឌិតថាយើងចង់ឲ្យអសតការីមើលថ្នាំឲ្យយើងក៏បានឬក៏ខ្ញុំអាចទៅសេសមុតទៅអសតការីឲ្យវិជ្ជបណ្ឌិតថាលើអ្នកជាមួយអ្នកឯងគឺថាគួរតែឲ្យខ្ញុំមើលទូមើលសាររើថ្នាំទាំងអស់បានទេវិជ្ជបណ្ឌិតគេប្រមគេប្រមខ្ញុំនឹងទៅដល់ផ្ទះក៏បានគេជិះរដ្ឋាភិបាលអូស្ត្រាលីចង់ឲ្យខ្ញុំនឹងខាងអសតការីទៅដល់ផ្ទះតែម្ដងតែមើលតាមសភាពការយូរ
ទុកថ្នាំកន្លែងណាយើងញ៉ាំហូបចុកកន្លែងណាទៅលៀបរស់នៅក្នុងផ្ទះយើងមិនឲ្យយើងស្រួលអត់ជួយញ៉ាំទៀតណាស្រុកនេះគឺថាគេប្រយ័ត្នយើងហើយគេជួយយើងដល់ហ្នឹងបាទនិយាយឲ្យច្បាស់ទៅណាតាំងពីរោគអីក៏ដោយគឺខ្ញុំអាចហើយគឺក្រុមហ៊ុន Pharmacy មកដល់ជួយនេះចំណាយតែ10នាទីក៏បានពួកខ្ញុំមើលថ្នាំឲ្យពន្យល់ឲ្យគ្រប់គ្រាន់ចេះហៅពាក្យពេទ្យនៅនេះគេហៅថា Home Medication Review គេគិតថាមើលនៅផ្ទះឬក៏ Med-check, Medication Check នឹងឬក៏ Diabetic Check អាហ្នឹងពួកខ្ញុំធ្វើតែអត់ទឹកថ្លៃទេបាទអរគុណអរគុណអរគុណសំតោខ្ញុំសូមកាត់បន្តិចបាទបងបងជាជើងអាចដាក់ប្រធានបើអាចសួរជាក្រៅប្រធានបទក៏បានដែរបាទប៉ុន្តែខ្ញុំសូមបងប្អូនដាក់សំណួរមកហើយខ្ញុំនឹងដាក់ចម្លើយឲ្យខ្ញុំខ្ញុំសួរថាតើជំងឺគៀងបែកដូងមកពីមូលហេតុអ្វីនេះជាសំណួររបស់ខ្ញុំហើយមកអូឌៀនអ្នកឆ្លើយទេហើយចម្លើយគឺមាន3 A មកពីឈឺក្រពះរ៉ាំរ៉ៃឬមកពីញ៉ាំស្រាអានឹងបងប្អូនកត់ទៅហើយ2ស្ទះសរសៃឈាមបេះដូង3ដោយសារជំងឺផ្លូវដង្ហើមរ៉ាំរ៉ៃដូច្នេះសូមបងប្អូនអាចដាក់សំណួរនឹងមកយើងរើសតែមួយទេយកត្រូវបាទសូមអរគុណអ្នកសូមបន្តបងប្អូនអរគុណបាទឥឡូវយើងចង់និយាយពីរោគសញ្ញាហ្នឹងសញ្ញាថាគឺមិនឲ្យយើងដឹងថាយើងកាំងបេះដូងណាយើងនិយាយអំបញ្ញមិនពីរឿងការមូលហេតុណាឥឡូវយើងដឹងថាតើរោគសញ្ញាវាមិនបើយើងថាយើងកាំងបេះដូងណាមានរោគបេះដូងកាំងបេះដូងណាបាទបាទសូមជម្រាបបាទចាំខ្ញុំជម្រាបមុនក៏បានចាំបងលេខបន្តតាមឆែកតាមក្រោយក៏បានណាបាទបាទគឺថាការកាំងបេះដូងនេះបើតាមការពិសោធន៍របស់ខ្ញុំនៅទី8ណាណាខ្ញុំមើលឲ្យនៅ shop ខ្ញុំជារយរយជួននេះខ្លះកាំងបេះដូងគេជាចំតាំងអាទឹកទៀតខ្វះ pharmacist ជួយណាជួយតែអស់ហ្នឹងណាបាទការកាំងបេះដូងនោះវារោគសញ្ញាពីមនុស្សម្នាក់ទៅម្នាក់ដែលខុសៗគ្នារោគសញ្ញាណាបាទប៉ុន្តែខ្ញុំប្រាប់ជារោគសញ្ញាទូទៅបាទបាទគឺក៏រោគសញ្ញាទូទៅគឺថាបើយើងដឹងកាំងបេះដូងយ៉ាងម៉េចគឺដឹងណាគឺថាខ្លះគឺថាធ្វើឲ្យយើងដូចថារោគសញ្ញានឹងវាយឺតយឺតទេគឺថាមិនឲ្យយើងដឹងភ្លាមពុបឯងថាភ្លឹបពុបហ្មងវាមាន2យ៉ាងអាមានតែ10មីនិតគឺថាមិនស្រួលចង់យើងហ្មងចង់កាំងទៅហ្មងណាបើខ្លះចំណាយពេលបន្តិចគេឲ្យសញ្ញាឈឺបន្តិចម្ដងបន្តិចម្ដងជាពិសេសខាឈឺគឺនៅខាងឆ្វេងហ្មងបេះដូងយើងខាងឆ្វេងនឹងម្ដងបាទគឺថាដូចឈឺខ្លះឈឺបន្តិចទីតែខ្ញុំថាជួនអីចំណាយពេលយូរគឺថាបានអាចកាំងណាអាខ្លះធ្វើឲ្យដឹងលឿននៅក្នុងតែ10នាទីដឹងហ្មងបាទអានេះគេថាអត់ស្គូលថាកាក់បៃដងនឹងហ្នឹងហើយខ្លះទៀតណាដូចជាអត់រំលាយអាហារទៅវិញអានេះខ្ញុំនិយាយលេងមួយបង្កប់អំបញ្ញមិញថាមានបងម្នាក់តែគាត់និយាយតាម Facebook ឲ្យយើងពេលគាត់ទៅទី8ហ្នឹងអានទី8គាត់ថាអីណាអាចឈឺក្រពះមកហ្វានស៊ីខ្ញុំមករកខ្ញុំហ្មងមកពីគ្រូមួយខ្ញុំទៅហុចស្មាត់ពេកតាមក្រពះម៉ែប៉ុន្តែខ្ញុំសួររោគសញ្ញាវិញមិនដែររោគសញ្ញានោះគេថាតើ8ឈឺដែររោគសញ្ញាដែលប្រាប់មកខ្ញុំគឺរោគសញ្ញាកាំងបេះដូងសោះខ្ញុំថាអត់បានការត្រូវទៅទី8វិញភ្លាមហ្នឹងហើយអត់ត្រូវទៅហើយប្រពន្ធសម្ដាងនេះប្រពន្ធមកជាមួយបានខ្ញុំប្រាប់ថាប្រពន្ធនៅចិត្តខ្លួនចិនិចនឹងមួយថ្ងៃទីដែលហីដែរប្រពន្ធប៉ិនខ្ញុំអត់ឆ្នាំបាញ់ក្រោមដែរទៅបាញ់ទៅធ្រូកុំឲ្យវិញនេះចាំខ្ញុំបញ្ជូនទីគេឆ្នាំអីទៅបាញ់ក្រោមដែរដើម្បីជួយជីវិតរបស់យើងណាហ្នឹងដល់មួយថ្ងៃពីរក្រោយបែបត្រមបានទៅប៉ែតប្រកាសប៉ែតមកថា Pharmacy ឲ្យខ្ញុំមកថាមិនរកកាពះគឺរកបេះដូងតែចង់កាំងបេះដូងអញ្ចឹងប៉ែតក៏គេរុញចូលព្រៀមតែមកទៅ Emergency ទៅកន្លែងនេះមកទៅគេថតមើលពុបមែនវាព្រៀមស្ទះតែសៃឈាម3អីកាលហ្នឹងហ្មង3បាទហ្នឹងអាហ្នឹងប៉ុន្តែមុននឹងនិយាយលេងរឿងនឹងបន្តិចនេះគឺថាដោយសារតែការកាំងនោះយើងមិនចាប់អារម្មណ៍ទេព្រោះ
ដោយសារខ្ញុំនៅពេទ្យតែញឹកញាប់មកពីចិត្តជួនអីវិជ្ជបណ្ឌិតគាត់ក៏មិនថាគាត់ 100% ដូចត្រូវនេះជួនអីគាត់មើលវាច្រឡំដែរគឺការបញ្យលមកនឹងចុកទៅខាងបេះដូងចៅថ្មៃអង់គ្លេសគេហៅ heart burn ណាតែពិតអា heart burn នោះវាមាន2យ៉ាង heart burn តែគេពាក្យសាមញ្ញរបស់ហ្វាននៅប្រទេសអូស្ត្រាលីនេះ heart burn គឺជាការមិនរំលាយអាហារទេដោយអូលីបន្តែលើកពីមុនប្រាប់ថាអាបេះដូងយើងអាផ្ទះយើងណាវាងាកទៅខាងបេះដូងណាបាទវាលាអផ្លែខាងលើបេះដូងលើកាពះនោះវាធ្វើឲ្យយើងឈឺនៅលើបេះដូងហ្នឹងឯងបាទមិនរំលាយអាហារអានឹងជាការច្រឡំញឹកញាប់ណាប៉ុន្តែខ្ញុំប្រាប់បងប្អូនជំនេះគឺថាកុំឲ្យច្រឡំបានគឺវាជាមលិចជាគាត់ច្រឡំដែរប៉ុន្តែកំរច្រឡំដែរប៉ុន្តែអាចដែរណាគឺយើងអាចចែកដាច់ប្លុកជា2ការរំលាយអាហារខុសនឹងការកាំងបេះដូងរបៀបយ៉ាងម៉េចព្រោះវាដូចគ្នាអាហារបឺនណាដែលជាចុកមកជាហៀងហ្នឹងបាទគឺថាពេលដែលចុកនឹងខ្លះចុកនឹងចំទាំងហើមដែរខ្លះណាប៉ុន្តែការភីជ្រែកកាពះអាចចុកចំទាំងហើមខាច់ក្រោមម្ដងកាពះតែកន្លែងបេះដូងនឹងដែរប៉ុន្តែខុសកន្លែងកាំងបេះដូងមួយខុសកន្លែងនេះឯងខ្លះពេលចុកម្ដងរងគឺមុតដំបងណែនហ្មងណែនកាប់ចុកកាពះកណែនកើតហឺតជួនអីឡើងណែនដំទ្រូងដែរប៉ានេះណែនធ្ងន់ដូចថ្មសង្កត់លើដើមទ្រូងចឹងណាបាទធ្ងន់មែនតែនហ្មងបាទហើយដូចណែនហ្មងណែនខ្លាំងហើយចុកនៅខាងឆ្វេងប៉ុន្តែមុនដំបងចឹងវាមិនតាន់អីទេអានឹងដូចយើងអាចមិនដឹងថាកាពះឬក៏បេះដូងវាមិនតាន់ដឹងច្បាស់តែបើចាប់ដើមរៀលពេលឈឺចាប់ដើមរៀលទៅស្មាខាងឆ្វេងនេះបាទកាលណាចាប់រៀលទៅស្មាខាងឆ្វេងអានឹងជាយើងប្រុងប្រយ័ត្នអានឹងគឺជារោគសញ្ញាបេះដូងហ่ะបេះដូងចង់កៀងហើយទី2ទៀតបើប្រសិនជាយើងមានថ្នាំក្រពះញ៉ាំគេហៅថា Mylenta ឬក៏ Gaviscon ឬក៏ Astrogel អាថ្នាំក្រពះបើយើងញ៉ាំភ្លាមវាត្រូវធូរក្នុងរយៈពេល5 10នាទីតែបើវាមិនធូរទេហើយសាប់ឡើងចាប់ផ្ដើមឈឺទៅចុងដៃពេលនឹងឲ្យបងប្អូនត្រូវថាដឹងថាចូលទៅស្វាកាន់ឆ្វេងហ្នឹងអានឹងគឺធ្ងន់ណាស់មិនទាន់ធ្ងន់ណាស់ណាទេបើចាប់ផ្ដើមឈឺដល់មួយដៃមួយឆ្វេងហ្នឹងហើយវាចាប់រៀលចុះទៅខាងក្រោមទៅជើងទៅទៀតអានឹងធ្ងន់មែនតើណាបាទអានឹងក៏ធ្ងន់មែនតើអានឹងគឺថាយើងប្រញាប់បញ្ញារិញអំឡងខ្ញុំមិនចង់ឲ្យតែរៀលដល់ស្មារិញអំឡងកុំគិតកាពះឬក៏បេះដូងកុំគិតឲ្យតែមើលតែអាយ៉ាដូចណែនដំទ្រូងចង់ដកខើមិនរួយដូចណែនចង់ស្ទះហើយយើងចាប់រៀលដល់ស្មាគឺរិញអំឡងណាកុំគិតយើងខុសត្រូវមិនគិតទេគិតជីវិតយើងសិនខុសក៏ល្អត្រូវក៏ល្អដែរបាទអានឹងខ្ញុំជួនឲ្យយបល់នឹងគាត់ថាហើយនឹងត្រឹមប៉ុណ្្នឹងទៀតអាចចុកស្មាខាងឆ្វេងនឹងហើយជួនអីចាប់ផ្ដើមរួយកតែខ្វាយយើងតែថារួយកណាបាទអានឹងរួយកឬកឡើងចង់រឹងធៀមបាទបាទអានឹងបញ្ហាមួយដែរបាទបាទឬក៏មួយខ្លះទៀតថាដូចចង់ស្ទះស្ទះខ្ញុំស្ទះណាក៏ចង់ស្ទះឈប់ពីខ្ញុំនោះបាទអានឹងគឺថាបញ្ហាទីហើយដៃគឺធ្ងន់ចង់លលេះចង់ធ្លាក់អាធ្ងន់ពេកណាបាទអានឹងតែជារោគសញ្ញាដែលយើងត្រូវគួរប្រុងប្រយ័ត្នហើយបន្តទៅទៀតពេលវាធ្ងន់ខ្លាំងទៀតនេះខ្ញុំប្រាប់បន្តទៅទៀតបងប្អូនគួរចង់ចាំអារីរោគសញ្ញាមួយដែលជីវិតរបស់យើងនៅលើបេះដូងរបស់យើងហើយមួយទៀតដល់ធ្ងន់កលាក់ខ្លាំងមែនទែនខ្លះចង់ក្អួតណាបាទចង់ក្អួតហ្មងចង់ក្អួតអានោះគឺជារោគសញ្ញាមួយដែលបេះដូងដែរពេលឈឺដៃឈឺអីហើយចុកដំទ្រូងហើយហើយហ្នឹងហើយចង់ក្អួតទៀតអាចខ្លាប់ឡើងត្រជាក់ដៃត្រជាក់ជើងឡើងបែកញើសទៀតណាអាត្រជាក់ស្ាយត្រជាក់ជើងបែកញើសអានេះក៏ជារោគសញ្ញាមួយដែរខ្លះចាប់បានវល់មុខវល់មុខហើយឈឺក្បាលបាទក្បាលហើយដកទៅខាងនេះទាំងហក់ទាំងហក់នេះហក់នេះបើបែកដូងវាចង់លែងដើរព្រោះវាខ្វះអុកស៊ីហ្សែននោះដល់អុកស៊ីហ្សែនវាចង់លែងដើរតែចង់លេងដើរអាយើងដកដង្ហើមផុតណាមកវាអត់មានអុកស៊ីហ្សែនដល់ទៅដល់សួតរបស់យើងហ្នឹងអានឹងតែពួកយើងធ្វើអាចចាប់បានអត់ស្រួលហ្នឹង
អានឹងគឺធ្ងន់មែនតើអានឹងគឺថាខ្ញុំអានេះចំពោះបាល់ខ្ញុំរឹងអមម្លងនៅស្រុកនេះសូន3ដងហ្មងបាទសូន3ដងហើយបើយើងមានអ្នកណានឹងចិត្តខ្លួនយើងគឺថាយើងត្រូវប្រាប់អានឹងឲ្យជួយយើងផងហ្មងហើយកុំធ្វើអីទៀតបាទបាទកុំធ្វើអីទៀតគឺថាត្រូវតែរៀបចំទៅពេទ្យឬរឹងអមម្លងហ្មងបាទបាទហើយយើងកុំដឹងស្ងៀមទៀតយើងអាសានិយាយជាមួយគេណាយើងកុំដឹងស្ងៀមគឺថាខំនិយាយនិយាយនោះទៅណាដើម្បីឲ្យខ្លួនយើងនេះថានៅកុំឲ្យសន្លប់ណាបាទនឹងហើយក៏រិញមករិញ03ហ្នឹងពួកនៅសក់នេះគេនឹងប្រាប់យើងត្រូវធ្វើម៉េចដែរបាទយើងត្រូវស្លាប់ឲ្យគេពយល់យើងត្រូវធ្វើម៉េចដែរបាទនៅតាមទូរស័ព្ទហ្នឹងណាបាទអានេះគឺសំខាន់ហើយយើងត្រូវទៅប៉ែដែរបើថារិញអមឡងយូពេកបើយើងតែនៅចិត្តប៉ែទេមិនស្រួលទេដាក់ទៅបើថាអាចនេះបានទេយើងបើកឡើងទៅប៉ែខ្លួនឯងហ្មងចំពោះប៉ុន្តែខ្ញុំមិនចង់ឲ្យធ្វើអញ្ចឹងខ្លាចដល់មានការអីនៅក្នុងឡានយើងស្រាប់សុខចិត្តចាំអមឡងបាទលម្អជាងបាទបងមានតែនេះថែមបន្ថយទៀតណាបាទអឺតាមពិតគេហៅថាជំងឺកាំងបេះដូងហ្នឹងអឺភាគរយបងប្អូនស្គាល់ចាំថាការឈឺហ្នឹងគឺថាឈឺបេះឈឺក្នុងសន្ទះទ្រូងរបស់យើងហ្នឹងគឺថាសិនថាភាគច្រើនហ្មងសិន 90% គឺថាត្រូវថាมันអាចហើយมันថាมันឈឺទេគឺថាឈឺហើយការឈឺនេះមួយទៀតបងប្អូនដូចលោកសិលកានបានបែកចែកជាមួយការឈឺក្រពះហ្នឹងការឈឺក្រពះវាឈឺទាំងគេហៅថាមួយឆៅណាវាឆ្អល់ឡើងមួយឆៅប៉ុន្តែជំងឺកាំងបេះដូងនេះលក្ខណៈដែលសំខាន់បំផុតដែលបងប្អូនគួរចងចាំគឺថាវាឈឺហ្នឹងគឺថាឈឺម្ដងដំបូងចាប់ដើមតិចពីតិចទៅធ្ងន់ហើយការធ្ងន់ហ្នឹងទៅបីយើងកុសខ្យល់ក៏យើងធ្វើយ៉ាងម៉េចក៏ដោយគឺថាការឈឺហ្នឹងมันអាចចុះថយបានដែរគឺឈឺកាន់តែខ្លាំងហើយឈឺហ្នឹងគឺថាវាអាចក្នុងរយៈពេល20នាទីឡើងទៅលើគឺថាมันបាត់ត្មងគឺឈឺជាប់រហូតហើយដូចច្រាលឡើងមកលើក្រោមវិការយើងហ្នឹងដូចរឹងធៀមណាដូចរោគសញ្ញាគឺថាឡើងមកដល់ពងកយើងមកសងខាងហ្នឹងហើយការដែលគេនិយាយថាជំងឺកាំងបេះដូងហ្នឹងវាមានដល់គេហៅពេលវេលាដែលសម្រាប់សង្គ្រោះបន្ទាន់ហ្នឹងគឺថាជាឱកាសមាសសម្រាប់សង្គ្រោះហ្នឹងគឺថាមិនឲ្យលើសពី12ម៉ោងទេតើលើសពី12ម៉ោងគឺថាទោះបីទៅដល់មន្ទីរពេទ្យគួរប្រហែលជាគាត់គេជួយឡើងបានហើយដូច្នេះគេហៅថាឱកាសមាសត្រូវតែធ្វើយ៉ាងម៉េចបើសិនជាគាត់មានរោគសញ្ញាទាំងអស់ហ្នឹងហើយត្រូវតែធ្វើយ៉ាងម៉េចទៅឲ្យបានទៅមន្ទីរពេទ្យកាន់តែឆាប់កាន់តែល្អយើងបានកាន់តែទៅកាន់តែឆាប់ភាគរយដែលយើងបានរស់រៀនមានជីវិតកាន់តែខ្ពស់ព្រោះថាកាលណាដែលស្ទះបេះដូងហើយធ្វើឲ្យបេះដូងរបស់យើងហ្នឹងវាខ្វះឈាមហើយកាលណាខ្វះឈាមចិញ្ចឹមហ្នឹងកាលណាវាលើសពី12ម៉ោងគឺថាបេះដូងកន្លែងដែលខ្វះឈាមហ្នឹងវាគេហៅថាវារលួយសាច់បំបេះដូងវារលួយដូច្នេះភាគរយដែលទោះបីក្រោយពី12ម៉ោងទោះបីសង្គ្រោះធ្វើឲ្យសរសៃឈាមហ្នឹងមកស្រោចស្រពលើបេះដូងហ្នឹងបានមែនក៏មិនអាចជួយបានដែរអរឹងគឺថាវាបេះដូងវារលួយហើយបេះដូងយើងដឹងហើយយើងមិនអាចផ្លាស់ពីមួយទៅមួយបានទេកាលណាវាស្អុយសាច់កន្លែងហ្នឹងហើយគឺថាកាលណាវាស្អុយសាច់ធ្វើឲ្យបេះដូងយើងហ្នឹងវាមានសរសៃប្រសាទធម្មជាតិវាបញ្ជាដល់ពេលហ្នឹងគឺថាវាធ្វើឲ្យច្បុកច្បល់ហើយកាលណាដែលវាខ្វះវាងាប់មកផ្នែកនៃបេះដូងហ្នឹងធ្វើឲ្យសរសៃប្រសាទហ្នឹងច្បុកច្បល់វាធ្វើឲ្យបេះដូងរបស់យើងហ្នឹងស្លាប់ពេលហ្នឹងគឺថាជាពេលមួយដែលយើងមិនអាចស្គ្រោះតាន់បានទេដូច្នេះយើងជួយគឺថាវិធីល្អបំផុតកាន់តែបើសិនឃើញរោគសញ្ញាអស់ទាំងហ្នឹងកាន់តែទៅពេទ្យកាន់តែឆាប់កាន់តែល្អភាគរយបាទអរគុណបាទអរគុណចេះថាសាច់បេះដូងនេះយើងនិយាយពីមុនដំបូងបន្តិចបាត់ហើយណាបាទគឺថាវាស្ទះហើយគឺថាយើងទៅពេទ្យតាន់
គេដឹងថាគេថតមើលឃើញតែយើងស្ទះតសៃប្រមាណថា2ទៅ3អីហ្នឹង4ហ្នឹងខ្លាប់របស់ស្ទះ14ហ្នឹងគេនឹងវះបេះដូងយើងហើយគេនឹងធ្វើការស្ពានចម្លងគេយកតសៃឈាមពីដៃយើងនេះបាទយកតសៃសក់នេះយើងតសៃឈាមនេះគេយកតតស្ទះនេះគេនៅហ្នឹងឯងគេអត់ធ្វើអីវាទេគេគាត់តចម្លងពីហ្នឹងទៅកន្លែងមួយទៀតដើម្បីឲ្យនាំឈាមទៅចិញ្ចឹមកន្លែងស្ទះហ្នឹងណាបាទហើយកន្លែងស្ទះនេះដូចបងថាយើងតែកន្លែងសាច់ដុំយើងងាប់ហើយខ្សោយបែរដូចខ្សោយយើងត្រូវលេខ5ច្រើនមុខខ្ញុំជួបប្រទេសខ្លះច្រើនមុខដើម្បីជួយបែរដូចឲ្យដឹកធ្វើការបានកុំឲ្យប្រឹងពេកណាហើយយើងត្រូវលេខ5ច្រើនមុខអាហ្នឹងហើយសំខាន់បំផុតខ្ញុំចង់រំលឹកបងប្អូនបន្តិចអំពីការជប់អំប្លង់នេះកុំស្ដាយលុយជួយ join អំប្លង់ណាយើងចូលជាសមាជិកអំប្លង់តែយើងអត់ចូលគាត់តែមករើមកដល់យើងប្រហែល2000 3000ណាបាទណារាប់តាមទៅឲ្យទាំងថ្លៃខាងអីទៀតយើងអស់លុយច្រើនណាបាទបងប្អូនណាដែលមាន healthcare card ឬក៏ pension card ហ្នឹងគេរត់ជួយយើងតែយើងអត់ទេយើងត្រូវតែបងអំឡងឬមួយក៏យើងបងគេហៅថា private insurance ណា insurance គឺថាខាងផ្នែកឯកជនណាដើម្បីគេការពារគេដូចថាគេជួយយើងពេលអំឡងមកគេចេញលុយចំនួនយើងនេះបងប្អូនត្រូវប្រុងប្រយ័ត្នមែនតើព្រោះតែអញ្ចឹងទេគឺថាបើយើងប្រហែសគឺបញ្ហាឡើងកើតឡើងដល់តែធួនមែនតើបេះដូងផ្សោគឺយើងរស់នៅដល់វេទនាមកនេះជំរាបតោះព្រមសង្រងហើយវាខ្វាយយើងសាស្ត្រជាច្រើនដែលបេះដូងវាខ្សោយហៅ heart failure ពីអង់គ្លេសហៅ heart failure បងប្អូនដែលមានអញ្ចឹងដុកទ័រវិជ័យនិយាយថាឯង heart failure នោះគឺដោយសារតែកោសិកាបេះដូងហ្នឹងវាស្លាប់វាងាប់ដូចប្រហែលថាស្អុយណាវាងាប់ហើយវាអត់មានធ្វើសកម្មភាពការសកម្មភាពបានវាអត់ធ្វើការកើតទេណាអានោះធ្វើឲ្យមានបញ្ហាដល់យើងដែរបាទហ្នឹងបងប្អូនត្រូវប្រុងប្រយ័ត្ននឹងនិយាយទៅខ្ញុំយល់ថាយុគនេះគឺសំខាន់ណាឬកាំងបេះដូងមួយឬស្រុកពីរសំខាន់មែនតើហើយបងប្អូនគឺត្រូវ complete តែមើលមុំរៀងតែអំឡងតែម្ដងបាទនៃរោគសញ្ញាដែលបងនេះពេញតែជួយខ្ញុំអំបញ្ញថាខ្ញុំជួយរបស់មិញគឺថា complete ទៅសោះរោគសញ្ញាអត់នឹងកុំធ្វើប្រហែសសោះបាទបាទខ្ញុំចង់ជម្រាបបន្តិចព្រោះថាការដែលបេះដូងយើងយ៉ាប់មែនតើជួយនេះយូមានមួយដែរខ្ញុំឃើញខ្មែរយើងមាន2អ្នកដូរបេះដូងមានម្នាក់នឹងដូរបេះដូងប្រហែល5ឆ្នាំជាងគឺរស់បានស្រួលហើយណាប៉ុន្តែ complete តកាដែលយើងបេះដូងដូរមិនងាយទេតោះតែមានអ្នកណាស្លាប់ភ្លាមភ្លាមហើយសាស្ត្រាចារ្យឡានអីគេទៅយកបេះដូងហ្នឹងយកមកដូរឲ្យយើងចាយើងទៅពេទ្យប៉ុន្តែអានេះយើងកុំសង្ឃឹមពេកវាតិចតួចណាដែលយើងអាចមានសិទ្ធិស្នាបានបេះដូងថ្មីដូរណាបាទមានតែបញ្ចុះបានមួយគឺលេខឆ្នាំច្រើនមុខដល់ដើម្បីសរសើរជីវិតយើងណាបាទអរគុណអរគុណច្រើនមានអ្វីទៀតទេបងបាទមានតែមានតែការថែទាំវិញយើងចង់និយាយពីការធ្វើថែទាំរបស់យើងតែយើងត្រូវថែទាំខ្លួនយើងរបៀបម៉េចដើម្បីជៀសវាងរោគបេះដូងរោគកាំងបេះដូងហ្នឹងហើយយើងអាចថ្ងៃក្រោយយើងនិយាយការពាររោគបេះដូងទូទៅក៏មានផ្សេងផ្សេងទៀតណាបាទហើយ stroke វិញខ្ញុំនិយាយ stroke ម្ដងហ្នឹងបងតាមហ្នឹងថ្ងៃណាមួយចាំយើងនិយាយរោគបេះដូងអីដែលតាក់ទងបេះដូងតាមទិសកបាលហ្នឹងណាឬរោគខូចកលៀនអីចឹងណាចាំថ្ងៃហ្នឹងប៉ុន្តែការថែរក្សាខ្លួនរបស់យើងដូចយើងនិយាយបាញ់មិញអាមូលហេតុប្រមាណហ្នឹងគឺថាយើងជៀសវាងអស់ហ្នឹងទៅគឺតែយើងជាការពារណាហើយយើងនិយាយពីមូលហេតុដែលធ្វើឲ្យមានរោគបេះដូងហ្នឹងណាដែលយើងប្រច្រាស់ហូចទៅគឺដូចមាននឹងនិយាយលេងណាបាទដូចយើងនិយាយបាយមិញខ្ញុំនិយាយទូទៅចាំបងនិយាយតែនិយាយបកស្រាយឲ្យបោះក្បាយណាគឺថាហាត់ប្រានសំខាន់ណាហាត់ប្រានគឺជាការឆេះធម៌ពលទៅឲ្យឈាមរត់ល្អទៅសាច់ឈាមវាយឺតល្អគ្រប់យ៉ាងការហាត់ប្រានសំខាន់បំផុតមកយើងធ្វើការចេញពលកម្មហ្នឹងល្អណាត
ែយើងត្រូវការហូបចុកស្អីស្អីហ្នឹងគឺថាខ្ញុំនិយាយជាសង្ខេបចុះគឺថាហូបអាហារញ៉ាំអីឲ្យហូបអាហារដែរនេះថាខ្ញុំចេះនិយាយលេងតដែលយើងញ៉ាំហូបអាហារជាធម្មរបស់យើងបើមិនអញ្ចឹងគេថ្ងៃណាមកយើងញ៉ាំធម្មជាលូហូបអាហារពួកថ្ងៃហ្នឹងយើងចេះញ៉ាំពុយហាមប៊ឺហ្គឺរាល់ថ្ងៃទៅ KFC រាល់ថ្ងៃទៅឬញ៉ាំ fish and chip រាល់ថ្ងៃឬក៏ញ៉ាំ cheese ញ៉ាំ butter ញ៉ាំស្អីណានៃ full cream អីច្រើនពេកអានឹងបញ្ហាការញ៉ាំហ្នឹងវាវែងឆ្ងាយហើយការជក់បារីបើយើងអាចឈប់បានគឺគួរតែឈប់តែម្ដងអានឹងគេថាកុំឈប់ជក់បារីហើយក៏ឲ្យតម្ងន់មកយើងត្រប់និយាយបងព្រោះថាចាំមើលបងប្អូនចង់ដឹងទៀតនឹងនិយាយម្ដងទៀតអំពីការវាស់ជុំវិញចង្កេះយើងណាព្រោះមិនកុំឲ្យលើសបរោះយើងកុំឲ្យលើស90សង់ទីម៉ែត្រណាបាទតែលើស90ទៅ90ទៅ100គឺបញ្ហាគេហៅថាពាក្យ increase risk ពាក្យអង់គ្លេសគឺថាមានអាហានិភ័យណាហានិភ័យបាទហានិភ័យអ្នកមានហានិភ័យតែបើលើសពី100ឡើងទៅគឺអ្នកឯងភាគច្រើនមានបញ្ហាហ្មងមែនខ្ញុំជួបប្រទេសអ្នកដែលមានក្បាលពោះធំធំភាគច្រើនមានរោគច្រើនលេខច្រើនច្រើនមកបាទហើយទី2ដែលយើងចាក់អាសានិយាយយើងញឹកញាប់អំពី body mass index ខ្មែរយើងមិនបកប្រែថាម៉េចណាខ្ញុំតែនិយាយថារង្វាស់រង្វាន់ទម្ងន់ទៅចុះរង្វាស់ទម្ងន់មនុស្សយើងត្រូវមានរង្វាស់រង្វាន់វាដូចតែយើង1ម៉ែត្រមានប្រមាណប្រវែងនេះអញ្ចឹងណាបាទប្រវែងនេះចាតែដល់រង្វាស់រង្វាន់ទម្ងន់វាគេយកកម្ពស់យើងបាទគេយកទម្ងន់យើងចែកនឹងកម្ពស់គុណ2ណាប្រមាណថាទម្ងន់យើង50គីឡូយើងចែកជាខ្ញុំដូចថា1ម៉ែត្រ60គុណ2ដងណាបាទ62ដងទៅដល់60គីឡូចែក1ម៉ែត្រគុណ2ដងទៅអឺ1ម៉ែត្រ6សង់ទីម៉ែត្រអីចឹងទៀត1ម៉ែត្រកន្លះទៅចុះគុណ2ទៅយើងឃើញណាឃើញចំនួនវាប៉ុណ្ណាអាចចំនួននឹងវាមានរង្វាន់រង្វាន់វាថាបើយើងក្រោម18ចែកទៅមកឃើញក្រោម18យើងស្គមពេកណាបាទតែដល់19ឡើងទៅ18កន្លះ39ឡើងទៅទល់នឹង24កន្លះ39អានឹងយើងល្អហ្នឹងតែ24កន្លះ39ទៅដល់29កន្លះ39អានឹងមានន័យថាយើងលើសហើយលើសទៅណាដល់ដល់លើស30ឡើងលើរង្វាស់រង្វាស់វាយើងចែកទៅឃើញលើស30អានឹងយើងលើសលើសណាលើសបាទបាទផុតពេកព្រោះមិនអានឹងឲ្យបាននេះស្មើហើយបន្តមកដែលយើងចេះតែនិយាយដដែលអំពីសាជាការហូបអាហារណាហូបច្រើនជាងណាហូបតិចជាងជារឿងត្រូវកោនណាបាទគឺថាអាផ្នែកខាងក្រោមនឹងត្រូវញ៉ាំឲ្យបានច្រើនជាងគេបំផុតមកអាទី2គួរសមណាតាំងពីបាយតាំងពីផាសតាទៅអាទី3កាន់តែតិចឈី butter ស្អីស្អីណាសាច់អីហ្នឹងតិចទី4ប្រេងខ្លាំងអីហ្នឹងគឺតិចកាន់តែតិចអាហ្នឹងគឺយើងតាមអាហ្នឹងជានិចហើយសប្តាហ៍នេះវាមានអាយ៉ាងអូដល់សុកនេះសម្បូរណាអា whole grain ស្អីស្អីណាហើយសាច់យើងញ៉ាំសាច់សុតមកណាកុំច្រើនកុំចូលចិត្តសាច់មិនជន់សាច់អីណាអាហ្នឹងយើងប្រយ័ត្នតែស្លោមជូរគ្រឿងអីសាច់គោដែលខ្លាញ់ខ្លាញ់ឆ្ងាញ់ហើយសាច់យើងសាច់អីអូនេះតែដល់ហ្នឹងកណ្ណាអត់ខ្លាញ់អត់ឆ្ងាញ់ណាអត់ឆ្ងាញ់បាទហើយញ៉ាំសាច់សុតទៅញ៉ាំត្រីច្រើនទៅញ៉ាំរបស់ដែលខ្លាញ់តិចណាហើយត្រោះគោរបស់យើងធម្មតាទីអាត្រោះគោតែខ្លាញ់តិច low fat ណាបាទឬក៏យើងអាសាញ៉ាំក្របធញ្ញជាតិណាល្អល្អទៅកុំញ៉ាំច្រើនពេកដែរក្របធញ្ញជាតិវាជាប្រេងណាប៉ុន្តែញ៉ាំប្រមូលមុំល្អទេញ៉ាំហើយជាខ្លាញ់គេមានពាក្យសុខនេះវាមានពាក្យ poly unsaturated fat ណាយើងទៅទិញ olive oil អាស្អីស្អីណាអាកណ្ដាល oil ហ្នឹងអត់អីទៅកុំញ៉ាំច្រើនពេកដែរហើយរបស់ខ្លាញ់ស្ករកុំសឹងដាក់ទៅកុំសឹងផ្អែមពេកណាយើងដាក់បន្តិចជួយតាមបែបឡំឲ្យបានណាកុំសឹងច្រើនពេកចេញតបបន្តិចទៅកុំដាក់ច្រើនពេកពោលវិមានជាតិអាសូតយូមណាហើយជាតិសល់ណាអាស្ករណាអត់មានជាតិសល់មានខ្ញុំចង់និយាយសម្បល់យើងជាមួយអាមកអាវិជ័យហ្នឹងវាមានជាតិសូតយូមតមិនតិចតែ
តោះបន្តិចទៅក៏ដាក់ប្រៃតិចផងបើយើងដាក់បាក់បើអាចញ៉ាំសាប់បានល្អវាមិនអាចធ្វើឲ្យយើងឈាមយើងឡើងសុខភាពយើងឡើងណាហើយអ្នកញ៉ាំសូរ៉ាបងប្អូនពេលតែនិយាយឲ្យអំបញ្ញមិញជម្រាបហើយគេថាតមទៅឲ្យមួយថ្ងៃខ្ញុំជឿចិត្តតែមួយថ្ងៃបើយើងតបត្រមមិនបានតែ one standard drink ខ្ញុំភ្លេចយករូបនឹងមកបង្ហាញនៅ pharmacy ខ្ញុំបងប្អូនចាំបានមកយកខ្ញុំមានធៀបបោប្រៃជាភាសាខ្មែរមកអញ្ចឹងតែទៅកັບទៅជាមួយសមាគមរបស់យើងណាពេលមូលបន្តិចវិញគឺថា standard drink ខ្ញុំបញ្យល់ចាស់ប៊ីយ៉ាយើងមួយកែវមួយដបណាប៊ីយ៉ាខ្លះវាមានតែកណ្ដក់សញ្ញា4កណ្ដក់សញ្ញា8ឧទាហរណ៍អានេះគេថា one standard drink ណា4កណ្ដក់សញ្ញាអីណាមើល4អីណាណាតែប៊ីយ៉ាខ្លះមានតែ2កណ្ដក់សញ្ញា7ហ្នឹងគេហៅថាកលាស់ហ៎បាទគឺតែកណ្ដាលទេម្ល៉េះយើងញ៉ាំ standard drink មានតែប៊ីយ៉ាមួយដបណាមើលខ្លះធម្មតាខែក្ដៅទី2ដបអីបានណាគេថា2 standard drink ណាប៊ីយ៉ាពីកម្រិតណាតែបបសិនជាជាតិអាកុលកុលសំខាន់ជាតិអាកុលក្នុងស្រាហ្នឹងឯងអាខ្លះមាន 10% អាហ្នឹងស្មើនឹង2ដងណាបាទហើយបើ Hennessy វាមាន 40% បាទអាហ្នឹងយើងគិតថា 40% វាមាន 10 ហើយជិត 10 ហើយបាទជិត 10 អាសិនដេត្រីងអាហ្នឹងគឺយើងត្រូវចាំបន្តិចឯងបាទដល់អ្នកអត់ដឹងលេខ Hennessy ម្នាក់ឯងម្ដងយើងគុណនឹងប្រមាណ standard drink ហ្នឹងអានោះវ៉ាវ៉ាមកការញ៉ាំសម្រាប់សុខភាពយើងដល់គេយើងលើកទី2 standard drink មួយថ្ងៃអានោះគឺគ្រោះថ្នាក់ដល់ខ្លួនយើងទាំងថ្លើមទាំងអីថ្ងៃក្រោយទៅបញ្ហាដល់កោសិកាខួរក្បាលយើងដល់អីច្រើនអានោះគឺថាបងប្អូនត្រូវគិតការហូបសូរ៉ានេះមិនមែនជាការល្អទេបន្តិចបន្តួចល្អស្លាកក្រហមគឺថាមួយកែវអញ្ចឹងមកគេចាក់ឲ្យយើងម្ដងគេមិនដាច់ចាក់ពេញមួយកែវឲ្យយើងយើងទៅហាក់រិះស្រងណាបាទចាក់តែល្មមប្រហែលជាមិនដល់កន្លះហើយអានេះថា one standard drink ឲ្យយើងតែយើងញ៉ាំ10កែវស្មើនឹង10សិនតែខ្ញុំជម្រាបតាមមួយថ្ងៃកុំឲ្យលើស2សិនតែ drink មានតែ2កែវស្រាក្រហម2កែវមានកែវពេញណាមានកែវធំណាកែវពេញកែវគេបាទគេវងវងគេថាហើយមួយថ្ងៃហាត់ប្រាណបាន30នាទីយ៉ាងតិច40នាទី30នាទីប្រហែលព្រឹក30នាទីល្ងាច30នាទីកាន់ល្អទៀតបាទអានេះគឺសំខាន់ណាបាទហើយកាឡេស្តេរ៉ុលយើងឲ្យទាបនិយាយដដែលណាតែត្រូវលេខខ្លាំងចាក់លិតចាញ់ឲ្យយើងលេខទៅគឺដើម្បីអីដើម្បីជីវិតរបស់យើងកុំយល់ថាខ្លាំងគេបង្កើតមកមិនមែនសម្រាប់ផងយើងថាធ្វើបាបយើងតែប្រជួយយើងទៅវិញទេបើថាយើងញ៉ាំខ្លាំងគឺថាយើងសុខភាពយើងអាយុយើងធម្មតាដូចគេដូចឯងនឹងនេះទៅពីក្មេងចឹងបាទហើយសំខាន់បំផុតដែលយើងគួរតែបណ្ដឹងមានរោគបេះដូងបើជួយឯងចេះមិនដឹងភ្លេចអីក៏ដោយគឺយើងទៅ pharmacy ទិញបានមួយបាញ់ក្រមដាតណាបាទហ្នឹងថាគេហៅបាទគេហៅ nitrogen gold spray អានេះបាញ់ក្រមដាតគេធ្វើឲ្យសរសៃបេះដូងយើងសរសៃឈាមបេះដូងវារីកជួយជីវិតយើងហ្មងបាទពេលយើងចប់ណាគឺមានថាមក្របទ្របគេហៅ engineer ណាអានេះក៏អាចដែរទៅទិញទៅ pharmacy ក៏បានមកវិជ្ជាមិនដឹងណាដាក់តាមខ្លួនទៅខ្ញុំឡើងមានរោគបេះដូងអីដល់ប៉ុនខ្ញុំធ្វើធ្វើលំឡើងដាក់នឹងទៅតាមបាទបាទស្ទេឡើងវិញខ្លាំងបេះដូងម្ចាស់ហូបបាញ់ខោតាទុកទុកណាទោះជាយើងចុកមិនដឹងថាមានយកឆ្នាំប្រទេសទៅតាមគេឲ្យអាសាចុកខាងឆ្វេងយកឆ្នាំប្រទេសទៅតាមទៅហើយយកអានេះទៅតាមទៅទីមុខដែរបាទអានឹងជួយជីវិតយើងណាបាទបាទមានអីទៀតអត់តាមមួយទៀតអានេះខ្ញុំជម្រាបបន្តិចទៀតមួយទៀតទៅចាស់នឹងជាការបងប្អូនគួរដឹងនៅស្រុកនេះគឺជាប្រទីមួយល្អផុតលេខគេស្អីគេជួយយើងដែរម្ល៉េះយើងត្រូវដឹងថាយើងក៏ប្រហែលទៅវិជ្ជាបណ្ឌិតឲ្យគាត់ជួយចេញសម្បត្តិឲ្យយើងទៅឆែកមើលឈាមណាគាត់បូមឈាមឆែកឈាមមកមានលទ្ធភាពទិញម៉ាស៊ីនមើលឈាមបានមួយល្អយកទៅផ្ទះណាឆែកទៅខ្ញុំបង្រៀនណាប្រឡោះណាត្រឹមតើតំណាខ្លះអត់ចេះប្រើចេះភ័យជួនអីណាសំខាន់មកខ្ញុំពន្យល់ដល់អស់ខ្ញុំមានឲ្យក្រដាស់មួយសម្រាប់មើល
ឲ្យដឹងថាឈាមប្រឡោះណាទៅប្រឡោះណាល្អពេលណាយើងគួរទៅជួបវេជ្ជបណ្ឌិតអីហ្នឹងហើយគាត់គាត់ឆិតកលេសរ៉ុលទៀងទាត់ឲ្យយើងផង complete មួយឆ្នាំម្ដងអីទៅបាទហើយសំខាន់បំផុតណាគឺឲ្យគាត់ឆិតមើលថ្លើមរបស់យើងគេពាក្យវាហៅ liver function test ឲ្យគាត់ឆិតមើលក៏ឲ្យឆិតខ្មែរយើងជួយឲ្យមកការប្រហែលអត់បានឆិតមើលអាចហៅរោគ hepatitis B ណារោគថ្លើម B ឬ C គួរទៅឆិតហើយយើងមានពេលទៀតវេជ្ជបណ្ឌិតណាសុំគេចេញលុយឲ្យយើងតាម Medicare មកយើងឆិតមើលកលៀនយើងដែរគេហៅ UNE ណា urine និង electrolyte ហ្នឹងគួរតែឆិតជានិច្ចណាមិនថាយល់អស់មួយឆ្នាំមករកអកថាឲ្យទាំងអស់មកគេហៅឡានណា full service មកបាទគឺថាឆិតទាំងអស់ហើយយើងមើលឆ្អឹងយើងដែរបន្តិចចាស់ចាស់បន្តិចទៅយើងឆ្អឹងមកគេឃើញអ៊ំអ៊ំច្រើនមួយរយៈនេះខ្វាយយើងមកណាដួលបាក់ឆ្អឹងច្រើនតែដួលចូលនៅស៊ីហូមខ្លះដួលបាក់ឆ្អឹងខ្លះពូនអ៊ីតាលីមួយគាត់ថាគាត់ដល់ដួលតែគេនៅស៊ីហូមបាត់ហើយខ្លះដួលហើយមិនបានប្រមាណគឺស្លាប់ទៅវិបត្តិគៀនឹងបាក់ឆ្អឹងជំនីទៅបបាក់ផ្សះឡើយគាត់ធ្វើដំណើរនឹងឯងគាត់ថត់ទៀតអត់ធ្វើសកម្មភាពឯកាត់គាត់ស្លាប់ឡើយបាទហ្នឹងគឺទៅទៅគេថត់មួយអាចឆ្អឹងយើងតើយើងឆ្អឹងយើងស្ដៅឬក៏ស្ពតនៅគេនឹងព្យាបាលយើងហើយស្រុកគេមានត្រាំឲ្យយើងលេបព្យាបាលហើយបើយើងអត់តន់អីគេយើងលេបកាល់ស្យូមដើម្បីជួយណាជួយដើម្បីបាទដើម្បីឲ្យទៅនេះឲ្យឆ្អឹងយើងមាំណាមានវីតាមីន D និងកាល់ស្យូមបាទហើយបើនារីវិញនិយាយលេងបន្តិចទៅចាស់ complete នារីទៅឆែកមើលគេទៅលេខបងបងរបស់យើងទៅឆែកមើល prostate ណាបង prostate នឹងគឺតាមយើងចាស់អាយុ50ឡើងលើអាសាកន្លះសាច់ដុំនឹងវារីកធំរីកធំបើយើងអត់ទៅព្យាបាលយូរទៅវាអាចមហារីក prostate ណាបាទមហារីកន្លះហ្នឹងអានោះគួរតែឆែកដូចនារីដែរខ្ញុំនិយាយលេងទៅចាស់ខ្លាចនារីយុគនេះស្ដាប់ឲ្យវិជ្ជាបណ្ឌិតឆែកយើងជានិច្ចណាតាំងពីសដំយើងក៏ឲ្យបញ្ជូនទៅមើលក៏ស្ទាបដល់បើអត់ទេក៏ទៅបញ្ជូនទៅថតមើលសម្ដងដោះរបស់យើងតែខ្លាចមានមហារីកណានារីច្រើនជួយនេះក្មេងនៅ30គីក៏មានមហារីកដោះណាអានោះសំខាន់ណាហើយគឺផេបស្មៀឆេកស្បូនយើងឆេកអីណាឬក៏មួយវិជ្ជាមណិតជួយនេះគាត់បើយកចិត្តទុកដាក់យើងខ្លាំងយើងចានទីជួយគាត់ចិច្ចមើលថាអាល់ហ្វាហ្វីតូប្រូតេអ៊ីនខ្លាចយើងមានរោគគេហៅមហារីកថ្លើមមហារីកអីទៀតអាចជានោះសម្រាប់ដល់តែតើយើងមានមហារីកក្នុងខ្លួនយើងអានោះក៏ជួយពិបាកខាងក្រៅថែបន្តិចនេះហើយបងប្អូនដឹងណាបាទនៅអូស្ត្រាលីតែអាចបន្ថែមមួយទៀតណាការសុខភាពបាទការដែលយើងការពារដើម្បីជៀសវាងជំងឺកាកាំងបេះដូងហ្នឹងណាសំខាន់បំផុតគឺអ្នកដែលមានជំងឺគេហៅថាទឹកនោមផ្អែមរ៉ាំរ៉ៃហ្នឹងដូច្នេះត្រូវតែខំព្យាបាលឲ្យបានចិត្តស្គាល់ហ្នឹងចុះនៅក្នុងលំដាប់ធម្មតាអានឹងគឺជាការជៀសវាងសំខាន់បំផុតហើយទី2ទៀតគឺថាអ្នកដែលមានជំងឺកូលេស្តេរ៉ុលខ្ពស់ហ្នឹងជួនកាលទៅជំងឺ high cholesterol ហ្នឹងលើសជាតិខ្លាញ់ហ្នឹងវាមិនធ្វើទុកយើងទេប៉ុន្តែអានឹងគេហៅថាជាគេហៅគិតកលលាក់មុខដែលវាផ្សំបន្តិចម្ដងបន្តិចម្ដងដើម្បីសម្លាប់យើងនៅសរសៃឈាមបេះដូងដែលយើងនិយាយនៅថ្ងៃហ្នឹងដែលធ្វើឲ្យបេះដូងយើងទាំងហ្នឹងដោយសារការដែលកូលេស្តេរ៉ុលរបស់យើងនឹងឡើងខ្ពស់កាន់តែឡើងខ្ពស់ហើយយើងអត់មានធ្វើទុកអីទេបើស្អីយើងមិនទៅឆែកចំណិតឈាមមើលយើងមើលអត់ដឹងយកអត់ដឹងថាយើងនឹងមានចិត្តខ្លាញ់ខ្ពស់ទៀតដូច្នេះអានេះជាហានិភ័យមួយខ្លាំងមែនតើដូច្នេះបើសិនជាបងប្អូនចង់ជៀសវាងឲ្យផុតពីជំងឺកាំងបេះដូងហ្នឹងត្រូវបើសិនជាលើសឈាមគួរតែស្ដាប់តាមវិជ្ជាបន្តិចដើម្បីប្រើថ្នាំឲ្យឈាមរបស់យើងហ្នឹងគឺចុះមកធម្មតាជាប្រក្រតីកូលេស្តេរ៉ុលត្រូវតែចុះឲ្យទាបជំងឺទឹកនោមផ្អែមសំខាន់ណាស់3ប្រភេទហ្នឹងគឺថាដែលធ្វើឲ្យអាកាំងបេះដូងហ្នឹងទៅថ្ងៃក្រោយហ្នឹងដូច្នេះសូមបងប្អូនត្រូវតប្រុងប្រយ័ត្នមែនតើ
ជំងឺចឹងបានជាដុកទ័រគាត់និយាយច្រើននិយាយថាអ្នកដែលជំងឺទឹកនោមផ្អែមច្រើនតែធ្វើគ្រោះថ្នាក់ទៅ3ស្ថាប័នទី1គឺធ្វើឲ្យយើងទៅ stroke ហើយជាមួយទាំងបេះដូងហើយជាមួយខ្សោយក្លៀនដូចអ្វីដែលយើងនិយាយកន្លងមកមិញហ្នឹងគឺតាមមូលហេតុហ្នឹងគឺធ្វើឲ្យនេះដូចនេះសំខាន់មែនទែនបងប្អូនបើសិនមានជំងឺទាំងអស់ហ្នឹងគឺថាសូមខំព្យាបាលមែនទែនគឺថាដាក់ចិត្តដាក់កាយធ្វើយ៉ាងម៉េចកុំឲ្យវា open line ពេលយូរធ្វើឲ្យគ្រោះថ្នាក់ដល់ជីវិតរបស់យើងណាបាទសូមអរគុណបាទអរគុណខ្ញុំចង់ជម្រាបប្រកទឹកលោកឯងបន្តិចបងប្អូនយើងទីថាជួយយើងមើលស្រាលការទឹកលោកឯងណាបាទថាយើងកាលាយើងមកយើងត្រូវជាការទឹកលោកឯងរសាជួយឯពូនរបស់យើងឬក៏យើងមូលហេតុដែលសាតើយើងមិនបានថែរក្សាសុខភាពយើងលើកដោយូរឆ្នាំទៅពីតែបងប្អូនត្រូវគិតថាបើយើងស្ដាប់ទៅតាមវិជ្ជាមិនវិជ្ជាមិនវិជ្ជាបញ្ជាឬក៏វិជ្ជាបណ្ឌិតឬអសតការីឬអ្នកឯកទេសខាងមហោបាហានណាគឺយើងនោះនៅដូចគេធម្មតាគាត់ថាយើងបាក់បន្តិចត្រង់ថាយើងត្រូវតមនេះតមនោះប្រុងប្រយ័ត្នទេដូចខ្ញុំនិយាយលេងដដែលដដែលយើងបាក់តាមចឹងយើងពីដើមយើងបាក់ឡានអូតូម៉ាទិកលើឡានសប្ដាហ៍អាថេសឡាហ្នឹងគឺយើងមិនបាច់បើកវាបើកឲ្យយើងពីទៅណាទៅនោះយើងអត់កំប្រួយពីនាំយើងទៅដល់ផ្ទះមកយើងមិនបាច់កាន់ចកោទេអាហ្នឹងដូចយើងញ៉ាំយើងអ្នកអត់មានរោគទឹកនោះឯងចឹងពោះលំពេងយើងមានកោសិកាមួយជាតិកាម្ដងមួយពីជាកូនកោះមួយនោះមកកើតជាតិអង់សូលីនដើម្បីបន្ថយជាតិស្ករឲ្យយើងអូតូម៉ាទិកបាទគ្រូយើងត្រូវជាតិស្ករនឹងជាតិតែមិនលើសលឹមឡើងមិនត្រូវឲ្យលើសពី6សោះណាពេលដាក់បាយពីម៉ោងក្រោយកុំឲ្យលើសពី8បាទហ្នឹងតែសុខខ្មែរយើងកុំឲ្យលើសពី105ពេលប្រកហើយពេលញ៉ាំតោះញ៉ាំអីសោះហើយពេលញ៉ាំបាយហើយពីម៉ោងក្រោយកុំឲ្យលើស144ហ្នឹងរង្វាន់សុខខ្មែរតែយើងគិតថាយើងឥឡូវនេះកាលណាទីយើងមានទ្រុកទឹកនោះផ្អែមហើយគឺថាយើងមានបញ្ហាដោយសារអង់សូលីនហ្នឹងបង្កើតមិនគ្រប់ក៏អាចដោយសារយើងធាត់ពេកជាងជាតិអង់សូលីននឹងវាអត់មានលទ្ធភាពនឹងនាំបាទគិតស្គាល់ចូលក្នុងកោសិកាដើម្បីឆេះប្រាការនឹងដែលយើងថតពីសត្វខ្លាញ់កោសិកាខ្លាញ់ធ្វើឲ្យអង់សូលីននឹងវាអត់មានប្រសិទ្ធភាពនឹងគឺយើងត្រូវគិតថាយើងលើបើកឡានមែនយល់ហើយបើកឡានដែលដាក់លេខខ្លួនឯងមានន័យថាតើយើងគួរពេលញ៉ាំបាយរបស់នឹងយើងគួរញ៉ាំបាយអង្គរវៀតណាមដែលធ្វើឲ្យជាតិស្ករនឹងជាប់ចុងខ្លួនជាតិសាយធីមនឹងយឺតបាទពីយឺតហើយយើងត្រូវញ៉ាំអីខ្លះគួរញ៉ាំអីច្រើនគួរញ៉ាំអីតិចមានសភៅសក់នេះមានសភៅបន្តភាសាអង់គ្លេសគាត់សុខស្បាយប្រហែលជាមានដែរបងអូនលេងលោកអូនអូនតាមខ្ញុំដឹងប្រហែលជាមានតាមមើលបាទបាទមានសភៅបកប្រែមកយើងតែយើងតមបន្តិចទៅយើងចង់រស់ដូរគេដូចឯងដល់អាយុ100គេហ្នឹងគឺយើងត្រូវតាមយើងមិនថាអូមកជីវិតអត់ណីទេអាចធ្វើម៉េចបើយើងបញ្ហាម៉ាស៊ីនឡានរបស់យើងកន្លែងបង្កើតអង់សូលីនវាលែងមានឬក៏មួយវាមានបញ្ហាយើងមានជាតិស្ករខ្ពស់ពេកហ្នឹងយើងត្រូវទៅតមបើតមទៅតាមអ្នកឯកទេសខាងមហូបអាហារនិងឯកទេសខាងអ្នករោគទឹកនោមផ្អែមហ្នឹងនឹងអសតការីជាមួយខុសប្រតិបត្តិការវិជ្ជាមនិតគឺយើងមិនបញ្ហាចំពោះខ្ញុំទេណាបាទបញ្ហាណាតែយើងត្រូវតមទៅតមនេះតមនោះប្រយ័ត្នទៅណាយ៉ាងនេះយ៉ាងនោះទៅតាមដែលគេជួយរបស់យើងថាយើងមានម៉ាស៊ីនចិច្ចមួយជាតិស្កររងងអំខ្លាចឈឺបាទចកឈឺដូចមួយជាមួយដូចជាសម្រាប់ខំទេយើងតែទៅជួមើលឈាមរងហើយទៅយើងចេះតាតាមបានវារហូតដល់ជាតិស្ករយើងនឹងល្អគឺយើងល្អរហូតអត់មានបញ្ហាទេព្រោះតែយើងត្រូវតាំងចិត្តថាឥឡូវយើងទទួលស្គាល់ថាឥឡូវខ្ញុំនឹងកើតទឹកនោមផ្អែមខ្ញុំត្រូវទទួលស្គាល់ខ្ញុំត្រូវទទួលស្គាល់ត្រូវព្រមបាទចាប់ហ่ะយើងមានអត់មានបញ្ហាអត់ថាយើងមិនព្រមទទួលស្គាល់ណាបញ្ហាទៅបាទបាទអរគុណបាទ
អរគុណអស់តែមកបាទអស់បងអើខ្ញុំក៏ចង់បន្ថែមបកទៅក្រោយបន្តិចកន្លែងត្រង់ថាការដែលសង្គ្រោះអ្នកដែលពេទ្យគេសង្គ្រោះអ្នកជំងឺកាំងបេះដូងហ្នឹងណាបាទតាមពិតទៅឥឡូវហ្នឹងក្នុងទីពេទ្យគេមានកន្លែងគេហៅថាមជ្ឈមណ្ឌលមួយគេសម្រាប់សង្គ្រោះតសៃឈាមបេះដូងពេលអ្នកជំងឺដែលមានជំងឺកាំងបេះដូងដល់ភ្លាមគេអាចគេប្រើគេហៅគេកាមេរ៉ាដែលគេដាក់តាមតសៃឈាមចាក់តាមតសៃឈាមទៅដើម្បីទៅរកកន្លែងស្ទះដែលយើងស្ទះតសៃឈាមបេះដូងហ្នឹងណាបាទបើសិនជាស្ទះតិចទេគេសង្គ្រោះវិធីដែលមានប្រសិទ្ធភាពបំផុតឥឡូវហ្នឹងគេដាក់អាហ្នឹងចូលទៅគេប្រើរូសឺដូចជាសំណាញ់អញ្ចឹងដាក់ចូលទៅទៅរកកន្លែងដែលស្ទះហ្នឹងណាទៅដល់កន្លែងហ្នឹងបាទគេប្រឡែងអាសំណាញ់ហ្នឹងទៅដើម្បីឲ្យពង្រីកតសៃឈាមបេះដូងកន្លែងដែលស្ទះហ្នឹងណាមើលទៅដូចជាសំណាញ់អញ្ចឹងយើងនិយាយជាសំណាញ់ចាស់ប៉ុន្តែគេហៅ stent ណាគេហៅអង់គ្លេសបាទគេហៅគេថា stent ដើម្បីដាក់ហ្នឹងចូលទៅកន្លែងស្ទះហ្នឹងដូច្នេះបាទគេដកចេញមកវិញ stent វានៅក្នុងសរសៃឈាមរបស់យើងកន្លែងហ្នឹងដូច្នេះឈាមអាចរត់ទៅស្រោបទៅលើសាច់ដុំបេះដូងយើងហ្នឹងធ្វើឲ្យអ្នកជំងឺហ្នឹងវិលត្រឡប់មករកភាពប្រក្តីឡើងវិញប៉ុន្តែក្នុងករណីមួយទៀតបើសិនជាកន្លែងស្ទះហ្នឹងវាស្ទះវាខ្លាំងពេកហើយដល់ថ្នាក់រហូតដល់ 90% ហើយរហូតទៅដល់យើងមិនអាចដាក់ stent នឹងចូលបានហើយអាហ្នឹងបានចូលទៅដល់ដំណាក់កាលដោយលោកអសុខការីមានប្រសាសន៍មិនហ្នឹងគេហៅថាបើអង់គ្លេសហៅថា bypass មែនទេបាទគេត្រូវបាទគេត្រូវយកតសៃក្នុងសរីរាង្គយើងមកចំណែកមួយណាមកហ្នឹងដើម្បីគេហៅថាចាប់ចេញជាស្ពានរំលងនៅកន្លែងស្ទះហ្នឹងណាបាទដើម្បីយកមកបញ្ជូនឈាមហ្នឹងមកស្រោចនៅលើបេះដូងកន្លែងហ្នឹងមកនឹងជាវិធីមួយដែលត្រូវព្យាបាលតាមហ្នឹងណាបាទបាទដូច្នេះបាទដូច្នេះបើសិនជាបងប្អូនមានបញ្ហាហ្នឹងខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតម្ដងម្ដងទៀតគឺថាគួរតែចាប់អារម្មណ៍ពីរោគសញ្ញានៃឈឺបេះដូងឈឺដើមទ្រូងរបស់យើងហ្នឹងគឺសំខាន់មែនតើឈឺបេះដូងហ្នឹងគឺថាបងប្អូនគួរតែប្រយ័ត្នឲ្យមែនតើគឺថាឲ្យពេលវេលាដែលសង្គ្រោះអញ្ចឹងវាមានពេលខ្លីណាដើម្បីសង្គ្រោះបេះដូងរបស់យើងហ្នឹងដូច្នេះអាការៈលោកអសុទ្ធក៏មានប្រសាសន៍ឲ្យកាលណាឈឺទោះបីយើងស្មានខុសក៏ខុសទៅចោះលើយ៉ាងម៉េចយើងទៅឲ្យដល់កន្លែងសង្គ្រោះមិនតាន់មុនសិនប្រាប់គេថាខ្ញុំឈឺអញ្ចឹងចេះដើម្បីឲ្យគេឆែកមើលបើសិនជាជាសំណាងរបស់យើងដោយសារឈឺក្រពះអាហ្នឹងយើងដើរមកវិញមកជាផុសសំណាងរបស់យើងបាទហើយបើសិនជាយើងមានអាការៈរឿងថាទាំងបេះដូងដោយសារស្ទះសរសៃឈាមយើងបានទៅជួបពេទ្យតាន់ពេលវេលាដើម្បីឲ្យគេជួយសង្គ្រោះយើងបាទនេះសំខាន់មែនតើសូមបងប្អូនជួយសូមរំលឹកហើយរំលឹកទៀតបើកាលណាយើងឈឺបេះដូងឈឺដើមទ្រូងរបស់យើងក្រោយសន្ទះទ្រូងហ្នឹងកាលណាឈឺទៅបីគក់ច្បាស់យ៉ាងម៉េចក៏ដោយនៅតែមិនថយលើសពី20នាទីហើយគឺថាបងប្អូនត្រូវតែទៅដល់ពេទ្យឲ្យកាន់តែលឿនកាន់តែល្អនេះជាវិធីសាស្ត្រមួយដែលគួរការរំលឹកដល់បងប្អូនទាំងអស់គ្នាដើម្បីជៀសវាងបញ្ហាហ្នឹងបាទសូមអរគុណបាទចំពោះខ្ញុំវិញនៅខ្ញុំតម្រូវខ្ញុំឲ្យបោះ10នាទីឯងបាទកុំឲ្យ10នាទីគេថាត្រូវទៅមកយូរពេកបាទបាទបាទទីមួយទៀតអានេះវិជ្ជាអង្គមួយឲ្យបោះខុសនេះប៉ុន្តែខ្ញុំថាមើលការពិសោធន៍ទៅខ្ញុំគិតថា10នាទីគឺថាគួរទៅហ្មងកុំឲ្យយូរពេកខ្លាចវាស្លាប់កោសិកាខ្លះណាបាទហើយបញ្ហាមួយទៀតគឺថាដោយពោលមានថាត្រូវលឿនណាស់គឺបានជួយជំរុញភាគរយបានជួយច្រើនបាទប៉ុន្តែចេះនិយាយអត់ជួយជំរុញបន្តគឺល្អមែនតើគឺថារហ័សណាស់កាន់ល្អណាស់ហើយសំខាន់បំផុតណាគឺមានណាបើថាដឹងតែយើងធ្លាប់មានវេះរោគបែកដូងណាឬលើឈាមគួរតែមានអាបាញ់ក្រមដាក់ហ្នឹងកៅដាក់ចូល lingual spray ហ្នឹងឬក៏ engineer ហ្នឹងយកទៅតាមខ្លួនជានេះប៉ុនរបស់ហ្នឹងក៏បោះចោលក្នុងភ្លើងឯសោះហើយខ្ញុំប្រាក់នឹងផ្ទុះដូចក្របែកចឹង
បាទកាលណាតអស់ហើយបើតាយើងអត់ដឹងកាលណាទេយើងដាក់ទឹកលីហើយចាក់ឲ្យលីខ្សុំហើយចាក់ចូលក្នុងអាបាសាំងអានេះយើងតអាក្រៃបាសាំងយើងចោលណាបាទកំបោះចូលភ្លើងកំដោះអីសោះហ្នឹងវាផ្ទុះឬក្របបាយចាហ្នឹងចោលសូដៀមណៃត្រាយហ្នឹងបាទវាគិតបំយ៉ាងបាទមួយហើយដាក់អានេះទៅតាមទៀតខ្ញុំបញ្យល់បន្តិចទៅចុះអានេះគឺសំខាន់បំផុតនឹងមានសារអសតការីពេលណាដែលយើងមានរោគនឹងហើយយើងមានអាណៃអាស្ប្រេក្រមណាត់ហើយឬក៏ត្រាំក្របដាក់ក្រមណាត់ហ្នឹងគឺថាបងប្អូនត្រូវពេកទៅឈឺភ្លាមបងប្អូនត្រូវដាក់ភ្លាមមកណាទៅចង់ចង់ដាក់ទៅចាំមើលក្នុងតែអង្គុយគេអត់ឲ្យយើងគេងទេត្រាំហ្នឹងគេឲ្យអង្គុយដាក់ហើយក្នុងរយៈពេលតែ2 3នាទីខ្ញុំអត់ឲ្យយូរតែបន្តទៀត2នាទីអីតែមិនធូរបាញ់មកស្ប្រេក្រមណាត់ទៀតបាទ2 3នាទីមិនទៀតបាញ់ក្រមណាត់ទៀតដូចជា5ដល់10នាទីយើងមានសិតបាញ់3ដងហ្នឹងលោកសិតក្រ3ទៅ4ដងក៏អត់អីខ្ញុំសុខចិត្តឲ្យលើកចុះអាលើកចុះគាត់វិឈឺក្បាលទេបាទធ្វើយើងឈឺក្បាលយើងញ៉ាំផេណាដុលវាធូរមកវិញណាប៉ារ៉ាសេតាមុលណាបាទទិសដីវាថាដូចថា3ដងក្នុង15នាទីអញ្ចឹងខ្ញុំមកនេះខ្ញុំឲ្យអានេះទិសតាក់តាក់ស្លាប់ខ្ញុំអានេះតែ2 3នាទីម្ដងមកខ្ញុំពី3នាទីម្ដងមកបាទបាទសិនជាវាមិនបាត់ណាបាទសិនក្នុង4 5ដងមកខ្ញុំឲ្យលើតិចចុះណាក្នុង10នាទីខ្ញុំមកឲ្យលើពីនឹងទៀតណាតែមិនធូរសោះមិនស្រាក់សោះនៅតែចុះរិចអំឡងតែម្ដងបាទនេះខ្ញុំណាព្រោះខ្ញុំគិតថាពេលវេលាវាសំខាន់ដល់ទិសដីដូចថា5 10នាទីមែនបងប្អូនប្រថុយបន្តិចទៅចាស់បាទប៉ុន្តែឆ្នាំហ្នឹងអាចធ្វើឲ្យសម្ពាធឈាមរបស់យើងធ្លាក់ចុះលោកអស្ចារ្យណាត្រូវតែអង្គុយណាត្រូវអង្គុយចុះបាទយើងឲ្យយើងអង្គុយណាហ្នឹងគាត់ឲ្យយើងគេងទៅស្រាប់តែដាក់អញ្ចឹងទៅតើលើកឡើងអាសម្ពាធវាចុះលឿនពេកធ្វើឲ្យយើងគេងទៅបាទយើងអង្គុយជានិច្ចយើងអត់នេះបាទហើយយើងរែងអំឡងតែម្ឡងបាទបាទថានោះសំខាន់គឺជួយជីវិតរបស់យើងតែម្ដងបាទបាទអសំសុំមួយបងការរិញអំឡងតើយើងត្រូវប្រើភាសាយ៉ាងម៉េចដើម្បីគេចាប់មកទទួលយើងបាទអូត្រិញសរោបីហើយយើងប្រាប់ថាយើងនេះចុកដំធូងយើងប្រាប់ថាចុកដំធូងចង់កាំងបេះដូងយ៉ាងម៉េចនិយាយយ៉ាងម៉េចបងបាទយើងថាយើងនៅស្រុកនេះយើងប្រើភាសាអង់គ្លេសថា hard burn ឬក៏ hard attack hard attack បាទយើងថា hard attack គាត់ថាអូ I have chest pain សំឡេងដឹកឡើង I have hard attack សេតភាកថាអញ្ចឹងណាយ៉ាងហាក់តែតែមួយម៉ាត់វាដឹងវាជួយព្រៀងវាប្រាប់យើងតាមទូរស័ព្ទឲ្យយើងត្រូវធ្វើម៉េចដែរហើយអំឡងវាមកបាទមកវាឲ្យយើងធ្វើម៉េចមិនដឹងវាមកមកដល់គឺថាវាមកឲ្យតន់ពេលវេលាហ្មងតាពាក្យហាក់តែមកគឺវាមកលឿនហ្មងលឿនមហាលឿនបាទ